ស្លីនេះមើលអូនសារ្យាឃើញកំពុងខ្ញុំឡើយជំរាបសួរបងប្អូនតាជួបគ្នាទៀតហើយបងណាត់កុំធុញមុខខ្ញុំបងណាត់កុំធុញមកណាបងតាចែមួយថ្ងៃនេះបងសោកគាត់រវល់ការងារច្រើនមែនតើអញ្ចឹងណាអញ្ចឹងទៅខ្ញុំចេញមុខមកឡាយជំនួសបងណាហើយសន្យាហាមធុញខ្ញុំណាបងណាកុំធុញខ្ញុំមិនសោះហាមធុញណែជួយមើលអូនទាំងអស់គ្នាបងណា Hello ចែចែស្អាតសួស្ដីអូនសម្លាញ់ស្ដីតោះអញ្ចឹងជាដំបូងសូមជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបងណាឃើញដល់ទីណាជំរាបសួរដល់ទីនោះបងណាហើយពេលបងណាជួយឡាយជួយ Share ផងដល់មកសម្លាញ់ណាតោះថ្ងៃនេះមានដំណឹងពិសេសណាបងណានឹងមានរបស់ពិសេសជូនបងប្អូនណាមកអីទេជាមូសានអរគុណច្រើនស្អាតមែនឥឡូវអូនអរគុណច្រើនបងអរគុណច្រើនបងសម្លាញ់សុស្ដីជីវិតគ្រួសារតាបងប្អូនអញ្ចឹងបញ្ជាក់ជូនបងប្អូនណាអ្នកដែលគាត់ទិញក្នុងម៉ោង Live នេះមានកាដូពិសេសជូនបងប្អូនទៀតថ្ងៃនេះណាបងណាហើយជាជ័យស្អាតសុស្ដីអូនស្ដីបើសម្លាញ់តាបងប្អូនបើស្លេកទីកូនស្រីម៉ាក់អូខេតាបងប្អូនទីឈួតតាបងប្អូនហ្នឹងហើយអាមនុស្ស Live បាត់មើលចូលទីចូលមើល Live ហើយចង់ឲ្យឡើងយូរជាងហ្នឹងម៉េចណាស្អីស្អាតស្អាតណាអូនសម្លាញ់អរគុណច្រើនបងអរគុណបងណាអរគុណអរគុណចំពោះអ្នកឲ្យបេតូអូយសប្បាយចិត្តណាស់យីម៉ែឃើញគេឲ្យបេតូអីចឹងនេះអូនអូនរំភើបចិត្តខ្លាំងណាស់អូខេតាបងប្អូនអញ្ចឹងសូមបញ្ជាក់ជូនបងណាផលិតផលស្រ័យសម្បត្តិគូស៊ីឥឡូវយើងបញ្ចាំងឡាយរងថ្ងៃបន្តិចព្រោះមូលហេតុអីចង់បញ្ជាក់ថាបងប្អូនទិញឥឡូវនេះគឺចំណាញ់បងណាចំណាញ់អ្វីដែលពិសេសមួយទៀតអេមិនអ្វីដែលពិសេសអ្វីដែលថាបបាហ្មងណាគឺស្រ័យសម្បត្តិគូស៊ីចិត្តដាច់ stock ហើយបងណាអញ្ចឹងបងទិញឲ្យតាន់ទិញឥឡូវនេះប្រម៉ូសិនទិញច្រើនថែមច្រើនហើយតាន់ស្រ័យសម្បត្តិគូស៊ីមាននៅក្នុង stock ណាបងណាសួស្ដីបងស្ដីអូស្អាតចាគុណច្រើនអូនសម្លាញ់អរគុណហើយបងចាស្ដីអូនសម្លាញ់តាបងប្អូនលឿនលឿនបងណាលឿនលឿនពឿនបងសម្លាញ់លើកជាមូអូយឆ្លាញ់អូនទីគ្នាអូនសម្លាញ់តែណាគេសោយអីហ្នឹងខ្ញុំតារាងផ្លៃមែនបងហេដាក់សោយដាក់អីហ្នឹងនេះអូខេតាអញ្ចឹងឈនីថ្ងៃនេះលើអីពិសេសដែរជួយយកឡានចែកតិចមកចែកអីយកឡានយកត្រាក់មកពូសិយអបោតាបងប្អូនថ្ងៃនេះអ្នកគាត់ទិញក្នុង Live បងណាមានកាដូស្អាតស្អាតថែមជូនបងប្អូនណាបងណាស្អាតចោលពុនច្រើនអូនសម្លាញ់អត់ពុនទៅមានតោះថ្ងៃនេះបងណាចាំឡងណាបងណាបងប្អូនទិញក្នុង Live ថ្ងៃនេះមានប្រម៉ូសិនថែមថែមថែមបងណាទិញច្រើនថែមច្រើនហើយទិញច្រើនមានកាដូថែមជូនបងប្អូនទៀតណាបងណាចែមូស្អាតណាមើលចង់ស្គាល់អូនអត់ពុនច្រើនទៅមានជិះស្អាតទេអូនអររមើលតម្លៃក្នុងបានមិនស្អាតប៉ុណ្្នឹងហូចែអគីដៃសបុលលេប្រមាណកំប៉ងបាត់អត់អាចកំណត់បានទេបែអអប៉ស្រ័យសម្បត្តិគូស៊ីព្យាបាលតាមបែបបដកកស្ការចេញពីខាងក្នុងវិញពេលមានសូមធានាជូនថាព្យាបាលជំងឺជាប៉ុន្តែបើខាងខ្ញុំកំណត់ឲ្យថាប្រមាណកំប៉ងជាប្រមាណកំប៉ងជាអាចកំណត់បានទេបងតាមកស្ការបុលអ្នកជំងឺម្នាក់ម្នាក់ខុសៗគ្នាណាបងណាតោះអញ្ចឹងថ្ងៃនេះមានកាដូថែមជូនបងប្អូនសម្រាប់អ្នកដែលគាត់ទិញក្នុងម៉ោងឡាយបងណាខែមកគេបងឃើញតិកៀបស្អាតទេបងអូយតិកៀបស្អាតណាបងណាបងទិញក្នុងការឡាយមានតិកៀបដ៏ស្រស់ស្អាតថែមជូនបងអូនទៅបងណាបងយកកលាស់អាយក្បាលបងយកតិកៀបក្បាលបងយកក្រវិលដ៏ស្រស់ស្អាតនេះក្បាលនេះបងណាអញ្ចឹងទិញក្នុងការឡាយគឺមានកាដូថែមជូនបងអូនបងណាអញ្ចឹងបងជួយស្ៀបបងណាជួយស្ៀបបងសម្លាញ់ស្អាតណាបងអរគុណច្រើនសិលាអរគុណច្រើនបងសម្លាញ់តោះអញ្ចឹងបងអូនថាអេថ្ងៃនេះមានន័យពិសេសទៅណាអូខេបងអូនស
ស្រ័យសម្បត្តិឃូស៊ីព្យាបាលទូសាប៉ុនណាលាស្រ័យសម្បត្តិឃូស៊ីព្យាបាលជំងឺក្នុងខ្លួនជាបានយ៉ាងពូកែស័ក្តិសិទ្ធតែប្រាប់បងប្អូនបន្តិចញ៉ាំទៅហូបទៅព្យាបាលជំងឺជាតែធ្វើទុកបន្តិចបងណាឬដងបានបាត់អារីបងសម្លាញ់លេជួមចាប់ពីបងណាព្យាបាលអ្វីខ្លះផាត់គុកស្អាតម្លេះចែចែអស់គុនចាន់អូនលេលៀបយកហៅម៉ាញ់អូខេតោះអញ្ចឹងបើក្បាលដំបូងនេះភៀវសួរពីលេលៀបមុខច្រើនណាអូខេអញ្ចឹងសូមបញ្ជាក់ជូនបងណាសម្រាប់ប្រភពគ្រឿងខុសស្មិតតិចបោះក្រុមហ៊ុនសម្រាប់ធម្មជាតិបងប្អូនទាំងឥឡូវគឺចំណាញ់មែនតើចំណាញ់ម៉េចខាងក្រុមហ៊ុនមានការ discount ចុះតម្លៃ 40% 50% ជូនបងប្អូនតែបងណាតោះក្រៃសម្បត្តិទីបងតោះទៅលេលេជីបងណាលេមេជីជាលេព្យាបាលបញ្ហាមុខជាំបងណាមុខអាចរុយព្យាបាលបញ្ហាមុខសរសៃក្រហមបងណាមុនទូចមុនធំមុនខ្ទុះបងណាមុខមុនរោមមុខខ្មៅអាចជួយបានប្រការលេខ1តែប្រាក់ត្រង់ពេលបងលាបទឹកមុខបងស្អាតតែមានតម្រូវការធ្វើទុកបន្តិចចាបងណាខាងក្រុមហ៊ុនប្រាប់បងត្រង់បងណាមិនមែនថាចង់លុបដាច់អូនតានីស្អាតបងណាលាបទឹកឲ្យមានធ្វើទុកឲ្យទាំងអស់អត់ចឹងទេក្រុមហ៊ុនលេនេះលៀបទៅមិនបាច់ក្រុមហ៊ុនគឺប្រាប់តាមត្រង់ណាបងណាបងលេមកស្អាតអត់តន់ដឹងអូសម្លាញ់បងតន់ដឹងថាពេលណាមានវិញអូនលើទៅលេមេជីកបងណាតោះលេមេជីកជួយព្យាបាលបញ្ញាមុនទុចមុនធំមកខ្មៅស្អាតចង់មុខសរលោងពូកែលេខ1បងណាតែលើដំងធ្វើតុកតិចធ្វើតុកមិនអ្នកមានមុនអាចមានមុនទៅដែរអ្នកខ្មៅមុខខ្មៅមុនទៅដែរបងណាតាការៈទាំងអស់នឹងការៈធ្វើទុកទេបងប្អូនបងត្រង់ផុតការធ្វើទុកមុខបងប្អូនផុតជាបានស្អាតទេបងណាតោះលេមេជិះតម្លៃពេញ$50តម្លៃពេញ$50បងទិញឥឡូវខាងក្រុមហ៊ុន discount ចុះតម្លៃជួយបង 40% បងណាលេមេជិះនេះនៅសល់តែ$35តែប៉ុណ្ណោះថែមសាប៊ូអូលីវតម្លៃ$10ជួយបងមួយដុំ$35បងបានពីមុខចាំមកតតឆានចុះ Paper មាសចាំគេប្រាប់ពីទីតាំងនៅពេលនេះទីតាំងតនៅអូននៅផ្លូវ271អូនសម្លាញ់អូនចាំមកដល់ទីតាំងតឆានចុះ Paper ណាគេប្រាប់ទីតាំងឲ្យជូនអូនទៅបើតលេមេជីក$35លេខទៅមុខស្អាតមកណាបន្តស្បែកមុខមកណាព្យាបាលបញ្ហាមុនទុយមុនធំមុខរោពូកាយលេខ1តែប្រាប់បងប្អូនតាមត្រង់លេខទៅមុខស្អាតតែធ្វើទុកបន្តិចណាបងណាអញ្ចឹង$35បងបានពីមុខប្រាប់បាន2ខែកន្លះបងសម្លាញ់ណាលេមេជីក2មុខនេះបងទិញឥឡូវ$35ខែមអូលីវអូលីវម្ដង$35បងបានពីមុខណាបងណាតាទីតាំងអូនទីតាំងនៅផ្លូវ271បងសម្លាញ់ភូមិរូបិញស្ពនក្លឹបតិចបងណាបងចង់បើកទីតាំងតោះបងឆានមកពេកណាតាចាំសុំចូលដល់ប្រម៉ូសិនស្រ័យមុខគូស៊ីបន្តិចប្រហែលថ្ងៃនេះប្រម៉ូសម្លាញ់មុខស៊ីខ្លាំងតិចព្រោះមូលហេតុអីស្រ័យមុខគូស៊ីអាចស្តុកឲ្យបងណាចិត្តអាចស្តុកហើយចាំបងអូនគាត់មានជំងឺក្នុងខ្លួនជាច្រើនមុខបងណាមិនថាជំងឺកាពែបងណាពោះវៀនបងណាដុសសាច់ច្រមុះថាបងណាអាលែកស៊ីច្រមុះបងណាបញ្ហារឿងដងបាក់បងណាកតុយខ្លាញ់ភ្នែកមញោភ្នែកឈឺក្បាលជាប្រចាំទាស់រីងរៃណាបងណាឈឺដៃឈឺជើងឈឺសន្លាក់ដើមមិនរួចទឹកនោមផ្អែមទឹកនោមប្រៃណាបងណាស្រ័យមកគូស៊ីជួយព្យាបាលពូកាយលេខ1បងណាបញ្ហារោគស្ត្រីរដូវមកមិនទៀងបងណាឈឺចុកចាក់ពេលមករដូវបញ្ហាធាក់សបងណាបញ្ហាគិតដៃស្បូនស្រ័យមកគូស៊ីពូកាយលេខ1អ្នកលូស្អាតអស់គុនច្រើនបងសម្លាញ់តោះបញ្ជាក់ជូនបងទិញឥឡូវស្រ័យមកគូសេមានប្រម៉ូសិនតែងច្រើនថែមច្រើនជូនបងណាតា2កំប៉ុងតម្លៃ$76បងណា2កំប៉ុងតម្លៃ$76បងហូបបានរយៈពេលដល់ទៅ2ខែអាពី26សំតោះចា7កំប៉ុង $76
បងចាំបានអើយរូបនេះពេលទៅមានទេណាបងណាចាយចាយបងណាចាយចាយមែនហ្នឹងហើយខ្ញុំទៅថតទៅសកាយចាបងចាយជុំភ័យសីមាបងណាស្រ័យសមុទ្រគូស៊ី2កំប៉ង់តម្លៃ76ដុល្លារបងហូបបាន2ខែចាបងទិញឥឡូវមានប្រូម៉ូសិនពិសេសជូនបងប្អូនខែមរិជនីមាសស្រ័យបងណាបិទភ្លាមសមុខភ្លាមជួយព្យាបាលបញ្ហាភាពជ្រួញពូកាយលេខ1តម្លៃ40បងណាជូនបងមួយប្រអប់2កំប៉ុង76ដុល្លារខែមរិជនីមាសស្រ័យចាយ40ជូនបងមួយប្រអប់ចាតាបងណាបងទិញក្នុងការឡាយបងតរៈលេងទិញឥឡូវបងណាតរៈលេងចូលឆានបងណាបងឆានមកកំងឥឡូវនេះបងខំមកកំងឥឡូវនេះមានកាដូថែបងជាពិសេសបងចង់យកគៀបសក់ក្បាលណាបងចង់យកកលាក់ក្អាយក្បាលបងចង់យកកវលក្បាលណាបងណាអញ្ចឹងបងប្អូនទិញឥឡូវគឺចំណាញ់បងណាបងណាបញ្ជាក់ជូនបងសម្លាញ់ស្រ័យមកទូទី2កំប៉ុង76ដុល្លារហូបបាន2ខែអ្នកមានបញ្ហាទាស់លិញរៃឈឺដៃឈឺជើងឈឺចង្កេះណាបងណាឈឺចុកចាប់ពេលមករដូវបញ្ហាធាក់សបងណារឿងដងបាក់ដងសាច់ច្រមុះតែអ្នកទីច្រមុះរឿងដងច្រមុះបងណាគ្រប់បញ្ហាស្បែកសំដៅគ្រប់បញ្ហាជំងឺទាំងអស់ហើយសូមបញ្ជាក់មួយទៀតស្រ័យសមុទ្រគូសីកាន់តែហូបកាន់តែពិសាសាច់កាន់តែស្អាតខ្មែរជីវិតមកគេចាស់ចា៎ផលិតផលមានទទួលស្គាល់ដោយក្រសួងសុខាភិបាលប្រទេសកម្ពុជានិងក្រសួងសុខាភិបាលសហរដ្ឋអាមេរិកបងមានស្តង់ដារផលិតត្រឹមត្រូវបងណាបងកុំបារម្ភថាញ៉ាំទឹកផលប៉ះពាល់សុខភាពអីបងសូមក្រុមហ៊ុនទៅនីជួនបងណាអត់មានផលប៉ះពាល់ដល់សុខភាពទេណាមកប្អូននៅខ្មៅមកប្អូននៅខ្មៅបងចាំទេអូនសម្លាញ់ខ្ញុំញ៉ាំស្រ័យមកគូស៊ី4ថ្ងៃបងស្រួលខ្លួនជាងមុនតែមិនទាន់ឃើញធ្វើទុកទេរំទៅអន្តៃចេះអូនសម្លាញ់អាចនឹងឥឡូវដល់ធ្វើទុកទេអូនអាចនឹង2ថ្ងៃអូនអាចធ្វើទុកការឆាបានដែរតែមិនប្រកាសថាអូនអាចធ្វើទុកទេអូនស្រ័យមកគូស៊ីបញ្ជាក់ខ្លួនតាមត្រង់ហ្នឹងណាហូបទៅពិសាទៅព្យាបាលជំងឺជាតែរៀនធ្វើទុកបន្តិចណាបងណាព្យាបាលជំងឺជាចាំធ្វើទុកបន្តិចណាបងណាតែសូមបញ្ជាក់មួយវិញទៀតមើលប្រកាសថាធ្វើទុកទាំងអស់ហើយបងអ្នកខ្លះអាចធ្វើទុកទេអ្នកខ្លះក៏ធ្វើទុកណាបងណាតែបងកុំបារម្ភការធ្វើទុកក៏មានផលប៉ះពាល់ដល់សុខភាពដែរការធ្វើទុកដេញរោគស្ដារសុខភាពបងឲ្យល្អឡើងវិញណាបងណាតោះបងលេមេជីកមានមុនខ្សាច់មុនកាមនិងរុនយុទ្ធធំៗលៀបត្រូវអត់ចាត្រូវតាបងសម្លាញ់ត្រូវតាអូត្រូវតាមុខខ្មៅក៏ជួយបានដែរស្នាប់ចិត្តមកជួបអាចចាបងសម្លាញ់ចាបងចាយក2កំប៉ុងឆាចុះភ័យបងណាបងយក2កំប៉ុងឆាចុះភ័យបងសម្លាញ់បងតែក្នុងការឡាឥឡូវនេះមានប្រម៉ូសិនបញ្ជាក់ជូនបងប្អូនសាជាថ្មីបងណាស្រ័យសមុទ្រគូស៊ីបញ្ជាក់បងសាជាថ្មីតែឥឡូវនេះ2កំប៉ុង76ដុល្លារបងហូបបាន2ខែចាបងណាបងហូបបាន2ខែខែមរិជនីមាសស្រ័យបិទភ្លាមសមុខភ្លាមជួយព្យាបាលបញ្ហាពីជួយតើតម្លៃ40ជុំបងមួយប្រអប់បងជួយសៀងមួយបងបងជួយសៀងបងណាបងសៀងពីម្ដងបងបងឆាន់មកទីឥឡូវនេះខាងប្អូនថែមតាគៀបណាបងចង់ទៅតាគៀបគៀបសក់ក្បាលបងណាមានត្រានម៉ូតមែនតើបងចង់ទៅយកកលាក់អាក្បាលអញ្ចឹងបងទិញក្នុងពេលឡាឥឡូវនេះមានប្រម៉ូសិនថែមកាដូនេះជាពិសេសជូនបងទៀតណាបងណាឬដកម៉ាត់កូន10ខែញ៉ាំញ៉ាំប្រហែលគ្រាប់ឯរួមតើឆាចុះភ័យអូនសម្លាញ់បងខ្ញុំកូនខ្ចី8ខែហើយលៀបបាតអត់ខ្ញុំខ្លាចជន់អត់ទេអូនសម្លាញ់អ្នកកូនខ្ចីលៀបលេងមកជីល្អអូនសម្លាញ់បើណាតែប្រអូនត្រង់ទីគាត់ធ្វើទុកទីធ្វើទុកមិនមុខអូនឡើងខ្មៅលើដើមអាចឡើងមុខលើតាមពើមាសភាសាហេតុអីពីមុនអូនប្រាប្រផប់ជាច្រើនតែសាច់ប្រផប់ពីមុនកាប់ផ្សាច់មុខយើងហ្នឹងអញ្ចឹងណាអញ្ចឹងពេលយើងលៀបទៅវាដេញចេញមកតែបងណាអញ្ចឹងមកកុំបារម្ភលួចណានៅភ្នំពេញបងផ្លូវពីចិត្តមួយបងណាកូនខ្ចីញ៉ាំស្រ័យមកគូស៊ីពូកាយមួយបងសម្លាញ់តោះសូមបញ្ជាក់ជូនតិចបងណាអូនបងហូបអស់6កំប៉ុងហើយមិនធ្វើទុកកាពះម្លេះអូនចាបងសម្លាញ់
ចឹងខ្ញុំសូមបញ្ជាក់អញ្ចឹងចេះបងស្រ័យសម្បត្តិគូផ្សេងអ្នកខ្លះហូបតំបងអាចធ្វើຕົកទេណាអាចចូលដល់កំប៉ុងទី4ទី5វិញអាចធ្វើຕົកចា៎តើបងធ្វើຕົកខ្លះបងត្រូវបានបងឆាន់មកខាងក្រុមហ៊ុនក្រុមហ៊ុនមានវិធីផ្លាស់ប្ដូរបងបន្ថយការញ៉ាំដើម្បីបងមកធ្វើຕົកវិញបងណាអញ្ចឹងសូមធានាជូនថាស្រ័យសម្បត្តិគូផ្សេងអត់មានផលប៉ះពាល់ដល់សុខភាពទេហូបជាបានជំងឺជាប៉ុន្តែធ្វើຕົកបន្តិចណាបងណាអឺបងខ្ញុំហៅស្រួលខ្លួនដល់អ្នកថាណាញ៉ាំឲ្យស្រួលខ្លួនមែនបើលើកមុនខ្ញុំឈឺក្បាលញឹកណាស់ហើយក្តៅខ្លួនរាល់ថ្ងៃតែឥឡូវធូរអស់កូនច្រើនអូនតៃអូនតៃគាត់ពីមុនគាត់មានបញ្ហាគាត់ឈឺក្បាលញឹកញាប់ណាស់គាត់ហូបស្រ័យសម្បត្តិគូស៊ីបាន4ថ្ងៃទៅហើយអូនអត់ឈឺក្បាលជាងមុនត្រូវទេបើអោះអញ្ចឹងមកសុំបញ្ជាក់ជូនបងណាស្រ័យសម្បត្តិគូស៊ីអ្នកមានបញ្ហាឈឺក្បាលជាប្រចាំទី1បងណាទី2អ្នកមានបញ្ហាគាត់តោះរិញរៃរោគស្ត្រីបងណាស្រ័យសម្បត្តិគូស៊ីជួយព្យាបាលពូកាយជាមួយបងសម្លាញ់តោះអ្នកចាំបានឆានមកលើបងណាស្រ័យសម្បត្តិគូស៊ីមានប្រម៉ូសិនពិសេសថែមជូនបងប្អូនពីកំប៉ុង76ដុល្លារបងហូបបាន2ខែសូមធានាជូនថាមិនមានផលប៉ះពាល់ដល់សុខភាពទេទទួលស្គាល់តែក្រសួងសុខាភិបាលប្រទេសកម្ពុជានិងក្រសួងសុខាភិបាលរបស់សហរដ្ឋអាមេរិកមានលេខបញ្ជីការត្រឹមត្រូវបងណាមានសំណាក់ត្រឹមត្រូវសូមធានាជូននិយាយដល់តាតាអត់មានផលប៉ះពាល់ដល់សុខភាពទេបងណាខ្ញុំយកក្បាលមកធានាជូនឲ្យបងណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងហូបបាន2ខែបងណាបងហូបបាន2ខែបងទិញឥឡូវនេះខាងក្រុមហ៊ុនមានប្រម៉ូសិនថែមរាជនីម៉ាស្រ័យបើតើមុខសរជួយជិះបាបញ្ញាភាពជ្រួញបងណាបើភ្លាមសរភ្លាមតម្លៃ40ជូនបងមួយប្រអប់បងណាអញ្ចឹង76ឡាបងហូបបាន2ខែថែមរាជនីម៉ាស្រ័យជួយបងមួយប្រអប់បងចាំបានឆាចភ័យចាបងយកពីកំប៉ុងឆាចភ័យបងណាចាំបានឆាចភ័យបងសម្លាញ់តោះបងឆាត្រៃលេចចោលបងតិចគេឆាតបងបងណាបងត្រៃលេចខ្ញុំឆាចោលបងសម្លាញ់អត់ប្រាយជាមួយគូទី2កំប៉ុង76ដុល្លារបញ្ញាលើសពាធឈាមលើសឈាមទឹកនោមផ្អែមទឹកនោមប្រៃស្រ័យសម្បត្តិគូស៊ីជួយព្យាបាលបូកាយលេខ1បងបញ្ហាទាស់រិញរៃរោគស្ត្រីដល់មកមកទៀងម្សាមិញម្សាមួយថ្ងៃខ្ញុំជួយ feedback ច្រើនជាងគេគឺអ្នកបញ្ហារោគស្ត្រីអ្នកខ្លះមកដល់សោះរះដល់ដល់10ឆ្នាំជាងហូបស្រ័យសម្បត្តិគូស៊ីមកដល់ឡើងវិញថាបងណាញ៉ាំស្រ័យសម្បត្តិគូស៊ីល្អបងខ្ញុំញ៉ាំអស់2កំប៉ុងហើយតែត្រូវតមបន្តិចចាននឹងឯងបងសម្លាញ់ស្រ័យសម្បត្តិគូស៊ីព្យាបាលជំងឺជាតែហូបត្រូវធ្វើទុកបន្តិចហើយចំពោះវិធីប្រើវិញគឺត្រូវការតមបងណាបើយើងចង់ជាសះស្បើយពីជំងឺតមបងតមបន្តិចណាបងណានៅកូរ៉េមានអូនចាំបានឆាត់ចូលភេបើណាបងឡាយខាងតំណាងតែតមទៅអូនបើណាតោះស្រ័យសម្បត្តិគូស៊ីបងចាំបានឆាត់ចូលភេឥឡូវបងណាពីកំប៉ុង76ដុល្លារហូបបាន2ខែបងទិញឥឡូវនេះខាងក្រុមមុនថែមរិទ្ធិនីម៉ាស្រ័យបတ်ភ្លាមសភ្លាមជួយព្យាបាលបញ្ញាភាពជ្រួញនៅផ្ទៃមុខបានយ៉ាងល្អបងណាតម្លៃ40ជុំបងមួយប្រអប់បងជួយសៀងខ្ញុំបងណាបងសៀង3ដង4ដង5ដងចាស់បងសម្លាញ់ណាហើយបងឆាំបន្តិចឥឡូវនេះបងខំមកកំងឥឡូវនេះថែមតិចគៀបសក់ដល់ស្រស់ស្អាតជួយបងទៀតណាបងណាបងយកតិចគៀបសក់ក្បាលបងយកកន្លះអាវក្បាលបងយកកាក់គៀបសក់ក្បាលនេះបងសម្លាញ់អញ្ចឹងបញ្ជាក់បងណាបងទិញឥឡូវមានកាដូថែមជូនបងប្អូនទៀតណាបងណាតោះស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងហូបបាន2ខែបងណាជួយព្យាបាលជំងឺខ្លួនបានយ៉ាងពូកែស័ក្តិសិទ្ធអ្នកបញ្ហាទាស់រិញរៃបងណាសន្លាក់ដៃសន្លាក់ជើងឬដងបាតក្រពះពោះវៀនទឹកនោមផ្អែមណាអាសាកុកខ្សោអាសាកុកខ្សោខ្សោចម្លាំងខ្លាំងលើកជាតិស្ករឡើងជាតិស្ករទឹកនោមផ្អែមមកតបៅជើងក៏មានអ្នកជឿដែរបងណាបញ្ហាជើងសន្លាក់ដើមរួចក៏មានអ្នកជឿដែរបងសម្លាញ់បងណាស្រ័យសម្បត្តិតែសូមប្រាប់បងតាមត្រង់បន្តិចស្រ័យសម្បត្តិគូស៊ីហូបជាបានជំងឺជាតែធ្វើតុកបន្តិចបងណាធ្វើតុកបន្តិច
តែសូមបញ្ជាក់ឡើងវិញមកប្រកាសថា100អ្នកធ្វើຕົកតាំង100អ្នកឯងបងណាអ្នកខ្លះហូបទៅធ្វើຕົកអ្នកខ្លះហូបទៅស្រួលខ្លួនធ្វើក៏បានជាក៏មានដែរបងអញ្ចឹងស្រាយមកគូទី2កំប៉ុង76ដុល្លារហើយសូមបញ្ជាក់មួយទៀតបងអត់មានផលប៉ះពាល់ដល់សុខភាពទេទទួលស្គាល់តែក្រសួងសុខាភិបាលប្រទេសកម្ពុជានិងក្រសួងសុខាភិបាលសហរដ្ឋអាមេរិកមានលេខបញ្ជីការត្រឹមត្រូវមានស្តង់ដារផលិតត្រឹមត្រូវបងណាបងកាន់តែហូបសាច់កាន់សាច់ខ្មែរជាងវៃជួយព្យាបាលជំងឺបានគ្រប់ប្រភេទទៅបងណាតោះពីកំប៉ុង76ដុល្លារបងហូបបាន2ខែបងទិញឥឡូវខាងក្រុមហ៊ុនថែមនេះជំនាញម៉ាស់សរាយកន្លែង40ជូនបងមួយប្រអប់សូមបញ្ជាក់ពីអត្ថប្រយោជន៍នេះជំនាញម៉ាស់សរាយបិទមុខបន្តិចបងណារាជជំនាញម៉ាស់សរាយនេះអត្ថប្រយោជន៍ទី1បិទភ្លាមសមមុខភ្លាមបិទភ្លាមទន់មុខភ្លាមបងបិទជាប់គ្នារាល់ថ្ងៃជួយព្យាបាលបញ្ហាជ្រុញទៅភ្នែកដាក់ខ្មៅក្រុមភ្នែកបណ្ដៃសារជាតិពុលបើសារជាតិខ្វះចេញទៅមុខយើងបានយ៉ាងល្អតែបងណាអញ្ចឹងរាជជំនាញម៉ាស់សរាយនេះធានាថាល្អបងទទួលស្គាល់តែគូសថាបានដូចគ្នាបងណាស្រ័យសម្បត្តិទូទៅឥឡូវនេះបងទិញឥឡូវ2កំប៉ុង76ដុល្លារបងហូបបាន2ខែថែមរាជជំនាញម៉ាស់សរាយកន្លែង40ជូនបងមួយប្រអប់បងឆានមកទិញឥឡូវបងណាបងឆានមកទិញឥឡូវខាងក្រុមហ៊ុនថែមកណ្ដោជូនបងទៀតបងយកកន្លះកាយក៏បានបងយកកវលក៏បានបងយកតាគីបសាក់ក៏បានតែបងណាអញ្ចឹងបងទិញឥឡូវនេះប្រម៉ូសិនថែមឲ្យកណ្ដោជូនបងទៀតតែបងណាបងចាំបានឆានចូលភេងបងសម្លាញ់ខ្ញុំញ៉ាំមកធ្វើតុកទេចារតនាកោអញ្ចឹងចេះបងសម្លាញ់ដូចបញ្ជាក់ចឹងបងណាស្រ័យសម្បត្តិគូស៊ីងមិនប្រកាសថាធ្វើតុកទាំងអស់ហើយបងចានេះគាត់ការក្រុមហ៊ុនជាការពាក់មុនអញ្ចឹងបងណាតែមិនប្រកាសថាធ្វើតុកទាំងអស់ហើយដូចខ្ញុំនិយាយអញ្ចឹង100អ្នកអាចនឹង60អ្នកធ្វើតុក40អ្នកទៀតអាចធ្វើតុកទេចាអាចនឹង60អ្នកអាចធ្វើតុក40អ្នកទៀតធ្វើតុកវាតាមកលសកម្មរបស់យើងបងណាបងណាអញ្ចឹងមកបញ្ជាក់ជូនថាស្រ័យសម្បត្តិគូស៊ីហូបខាងក្រុមប្រាប់ត្រង់ណាបើក្រុមហ៊ុនចង់ហាក់ភៀវបើថាចង់ចង់លក់តែខ្លាំងខំហ្មងណាអត់ធ្វើទុកទេបងអើយញ៉ាំទៅស្រួលខ្លួនហ្មងបងតើអត់ចង់ទេបងណាប្រាប់ត្រង់ធ្វើទុកខ្វះធ្វើទុកធ្វើទុកមិនអ្នកបញ្ញាគាត់ឈឺកាពេលពវៀងញ៉ាំទៅអញគោចង្អោចាលើកចិត្តខ្លាំងច្រើនញ៉ាំទៅអញរៀបតិចតួចតែបញ្ញារៀបហ្នឹងណាបងណាមិនរៀបយើងអស់កម្លាំងទេណារៀបបណ្ដាញសាច់ចិត្តខ្លាំងបញ្ចុះចិត្តពលចេញមកវិញបងណាអាហ្នឹងបញ្ញាធ្វើទុកហ្នឹងបញ្ញាឈឺក្បាលឈឺក្បាលលើដើមស្បាំផ្លែស្បាំផ្លែលើដើមគឺវាអញ្ចឹងឯងបងសម្លាញ់ណាកថាអាការៈធ្វើទុកគឺបែបហ្នឹងណាបងណាតោះឆានហើយបងអត់កូនច្រើនតើអត់កូនច្រើនអូនឥឡូវតើបាធ្វើទុកអូនតើកុំហាងក្រុមហ៊ុនតើមានចាខាងក្រុមហ៊ុនមានវិធីផ្លាស់ប្ដូរឲ្យអូនអ្នកកុំឲ្យអូនធ្វើទុកវិញណាតែអូនព្រមបានការធ្វើទុកហ្នឹងឆាប់ជីអូនសម្លាញ់ថាប៉ុណ្ណាព្រោះកថាធ្វើទុកមិនមែនធ្វើឲ្យយើងកាន់តែមានជំងឺក្នុងខ្លួនថែមទេអូនអាការៈធ្វើទុកដេញរោគស្ដារសុខភាពឡើងវិញណាបងណាខ្ញុំញ៉ាំអស់ចិត្ត2កំប៉ុងអត់ធ្វើទុកទេឆាបងឃើញហ៎បញ្ជាក់ជូនបងណាមិនប្រកាសថាធ្វើទុកទេខ្ញុំញ៉ាំថ្ងៃ6គ្រាប់អូយញ៉ាំច្រើនមែនបងសម្លាញ់ហ្នឹងហើយបើងាយបាញ់មិនតាមអាយុដែរបងណាបាទអញ្ចឹងមកបញ្ជាក់ថាអ្នកខ្លាចញ៉ាំទៅធ្វើទុកទេបងបងណាមិនប្រកាសថាធ្វើទុកទាំងអស់ទេបងសម្លាញ់តែខ្លាចញ៉ាំទៅស្រួលខ្លួនហូបក៏បានជាក៏មានដែរបងណាតោះក្រោយមកទូទីប្រម៉ូសិនពិសេសបងណាបញ្ជាក់ជូនបងចិត្តផុតប្រម៉ូសិនឲ្យបងណាអ្វីតែអ្វីតែទាំងកម្លាំងខ្ញុំហ៎ហើយទៅអ្វីតែសំខាន់ស្រ័យរបស់គូស៊ីចិត្តដាច់ស្តុកឲ្យបងចាបងណាអញ្ចឹងបងវឺឡើងបងវឺវឺបងណាហ្នឹងហើយតិចតន់ឡានចឹងឯងបងណាតោះស្រ័យរបស់ពីកំប៉ុង76លាហូបបាន2ខែខែរាជនីម៉ាស់ស្រ័យកន្លែង40ជូនបងមួយប្រអប់បងចាំបានឆាជុំផែឥឡូវបងតិចក្នុងបងឡាយបងណាខែកាដូពិសេសជូនបងកាដូពិសេសគេខ្លះតោះបងយកតាគេជិបសាក់ក៏បានបងយកកន្លះអាចក៏បានរួមរបស់ថែមច្រើនណាបងណាអញ្ចឹងបងចាំបានតែគេជុំផែបងសម្លាញ់ឆាជុំផែឥឡូវនេះបងណាតិចក្នុងបងឡាយនេះប្រមូលទៅថែមច្រើនជូនបងបងណាមួយវិញទៀតក៏តែសួរខ្ញុំមកដែរដែរសួរខាងក្រុមហ៊ុនអូនស្រ័យរបស់គូសេខាងអូនមិនថាឆ្នាំទេ
តាហេតុអីទៅវាព្យាបាលជំងឺជាចាសូមបញ្ជាក់អង្គមកណាស្រ័យសម្បត្តិគូសិយមិនជាឆ្នាំមែនតែជាអាហារបំពន់អាហារព្យាបាលបកកោសិកាចាក្នុងខ្លួនយំឈឺសាកោថ្ងៃចុកខ្សោយអញ្ចឹងស្រ័យសម្បត្តិគូសិនេះវាចូលទៅព្យាបាលកោសិកាបណ្ដោះកោសិកាយើងពីខាងក្នុងមកព្យាបាលជំងឺពីខាងក្នុងឡើងវិញមកណាជាការព្យាបាលបែបផ្លូវបែបវិទ្យាសាស្ត្រមកណាបែបធម្មជាតិណាបងសំឡាញ់តោះអញ្ចឹងអ្នកចាំមកឆាចុកខែឥឡូវបងណាស្រ័យសម្បត្តិគូសិកាន់តែហូបកាន់តែពិសាសូមធានាថាអត់មានផលប៉ះពាល់ដល់សុខភាពទេណាបងណាខ្ញុំញ៉ាំ72ឆ្នាំហើយគ្មានធ្វើទុកអីផងអូយឈុនលៀបបុកមានប្រម៉ូសិនចាំងប្រាឈុតចាបងចាំទីបងណែចាំទីបងសំឡាញ់តោះ How much okay បងសំឡាញ់ខ្ញុំយកពីកំប៉ុងឆាចុះភ័យបងសំឡាញ់បងយកពីកំប៉ុងឆាចុះភ័យបងណាបងទីឥឡូវមានប្រម៉ូសិនថែមច្រើនមើលមកណាខ្ញុំប្រាអស់ពីកំប៉ុងហើយអូមកចាំទេស្នាប់ចិត្តណោះតងតាមប្រភេទជំងឺបងសំឡាញ់ណាពេលបងឈឺអីបងប្រាប់ខាងក្រុមហ៊ុនទៅក្រុមហ៊ុននឹងមានវិធីតបបងតាមនឹងបងណាមួយកំប៉ុង38ដុល្លារសេអូនស្រ័យសម្បត្តិគូស៊ី1កំប៉ុង38ដុល្លារប៉ុន្តែតែមកវិញខែមែនអូនហើយក៏មកប្រកាសថាមកកំប៉ុងឃើញផលទៅអូនសំឡាញ់ជាទូទៅស្រ័យសម្បត្តិគូស៊ីហូប2កំប៉ុងឡើងទៅឃើញផលបងណាប្រាប់ត្រង់បងណាតอมតាមប្រភេទជំងឺបងសំឡាញ់ពេលបងទីទៅមកប្រាប់គេថាបងខ្ញុំឈឺក្កែបពោះវៀនទឹកនោះផ្អែមទឹកអីចឹងគេឲ្យបងតอมតាមនឹងណាបងណាបងខ្ញុំបងខ្ញុំឲ្យមិនធ្វើទុកក្កែបម្លេះចានឹងឯងអូនស្រ័យឃើញហ៎មានអ្នកណាធ្វើទុកអ្នកខ្លះអត់ធ្វើទុកបាញ់ហើយអ្នកឈឺក្កែបញ៉ាំទៅធ្វើទុកលើដើមអាការៈធ្វើទុកដេញរោគស្ដារសុខភាពអូនឲ្យល្អឡើងវិញអញ្ចឹងអូនកុំបារម្ភអូនបើអូនធ្វើទុកខ្លាំងអូនត្រង់បានទេអូនឆាំមកហាងក្រុមហ៊ុនថាប៉ុណ្ណាតោះមិញមើលពីបាញ់ទីសិនអ្នកណាទេថាញ៉ាំអស់2នាក់ឈប់បងចាប់ប្រម៉ូសិនថ្ងៃណាបងពីកំប៉ុងថៃទៅជនីម៉ាប្រម៉ូសិនសោះ20ថ្ងៃទៀតអូនសម្លាញ់តែអ្វីដែលសំខាន់ស្រ័យមកគូនេះចិត្តស្តុកឲ្យប៉ុណ្ណាចិត្តដាច់ស្តុកហើយតលាន់ងាប់មែនតើនេះបងយកពីកំប៉ុងឆាចុះភ័យបងសំឡាញ់សុំលោកចៅសិនបងឆាចុះភ័យណាបងឆាំបានណាបងតើអូខេសូមបញ្ជាក់ជូនមកបងសាធិថ្មីបងណាខ្ញុំឆាត់អីណាចូលមកស្រ័យមកគូស៊ីបងណាហូបទៅព្យាបាលជំងឺជាតែធ្វើទុកបន្តិចចាអ្នកខ្លះគាត់ថាហូបអស់2ឆ្នាំហូបចិត្តបាន2ឆ្នាំមកមិនធ្វើទុកអីទេអ្នកខ្លះហូបទៅធ្វើទុកណាស់ឯងបងមិនប្រកាសថាធ្វើទុកទាំងអស់ទេបងណាហើយបើថាធ្វើទុកក៏គុំមកផងទុកធ្វើទុកដេញរោគយើងទេបងសំឡាញ់ណាយីរួមទៅកាមេរ៉ាតាកែវសំឡាញ់គាត់នេះជាអ្នកឆ្លើយភ័យចាអញ្ចឹងកំពុង live វីដេអូទៅគាត់ជួយមិនគាត់មកជួយ live បងចាអញ្ចឹងគាត់តបបានឆ្លើយភ័យទៅអញ្ចឹងអូនឆាត់ចោលទៅណាបិទ live ខាងបងឆ្លើយបបជូនអូនបងអត់គុំត្រាក់លេខបងសំឡាញ់អត់ទេត្រាក់ត្រាក់បងណាខ្ញុំឲ្យគេថតខលទៅបងឲ្យខ្ញុំលុបលេខចោលវិញចាតាខលមកបានកាមេរ៉ាខលបានអូនបញ្ជាក់ជូនបងណាឆាតមកឥឡូវខំមកឥឡូវពីកំប៉ុង76ដុល្លារថែមរាជនីម៉ាសរ៉ៃតម្លៃ40ជួនបងមួយប្រអប់ហើយបងជួយសៀងបងណាបងជួយសៀងថែមកលាកាអាវជួនបងបងយកកលាកាអាវក៏បានបងយកតាកៀបគៀបសក់ក៏បានបងយកកាចាត់កាត់សក់ក៏បានដែរបងណាបងយកកបល់ក៏បានឲ្យតែបងទិញក្នុងអនឡាញឆាតមកឥឡូវខំមកឥឡូវនេះចាំបងណាតោះអញ្ចឹងសូមចូលដល់ប្រម៉ូសិនស្រ័យមួយទី4កំប៉ុងវិញបងណាពីកំប៉ុង76ដុល្លារហូបបាន2ខែណាបងណាជួយព្យាបាលជំងឺគ្រោះភេទបានយ៉ាងពូកែតសិតតែបើបងទិញ4កំប៉ុងស្រ័យសម្បត្តិគូស៊ី4កំប៉ុងចាំទៅទិញដល់50ហ្មងចាបងអញ្ជើញមកបងណាតោះស្រ័យសម្បត្តិគូស៊ី4កំប៉ុង152ដុល្លារចាបងហូបបានរយៈពេលតទៅ4ខែទៅ5ខែបងចាណាបងណា4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅ5ខែថែមរាជនីម៉ាស្រ័យពីប្រអប់80ជូនបងពីប្រអប់បងណាថែមរិទ្ធនៃស្បែកសខាត់ភ្លាមសភ្លាមដោយមិនមានផលប៉ះពាល់ដល់ស្បែក
តម្លៃ25ជូនបងមួយឈុតចាថែមសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងមួយដុំអញ្ចឹង4កំប៉ុង152 6បាន4ខែថែមប៉ុណ្ណេះបងណាថែមច្រើនមែនតើបងសំឡាញ់តោះអញ្ចឹងសូមម្ចាស់ពាក្យថាប្រយោជន៍ថាឆ្លៃមកកោះអស់ឆ្លៃមកគូស៊ីហ្នឹងជួយព្យាបាលបញ្ហាជំងឺខ្លះសូមជែកដងទៀតបងណាតោះសម្រាប់បងប្អូនស្ត្រីដែលគាត់មានបញ្ហារោគស្ត្រីបងណារដូវមកមិនទៀងឈឺចុកចាស់ពេកមករដូវរាំងរដូវធាក់សងណាបងណាបញ្ហាគីដៃស្បូនគីនៅសដានបងណាគីទឹកគីសាច់គីឈាមបងសំឡាញ់តលេងគេមកអត់តំដឹងឯងអូនសំឡាញ់ជួយបានពូកែមួយណាបងណាបញ្ហាសន្លាក់ដៃសន្លាក់ជើងបងណាដើមមិនរួចអីហ្នឹងឈឺដៃឈឺជើងកាហែបាត់ដៃកាហែបាត់ជើងទឹកនោមផ្អែមទឹកនោមប្រៃលើជាតិលើជាតិខ្លាញ់ណាបងណាមេរោគក្នុងពេះឈឺក្បាលជាប្រចាំតោះរីងរៃមញោភ្នែកសម្បាំងភ្នែកកទុយថ្លៃភ្នែកដកសាច់ច្មោះរឿងដូរច្មោះខ្សោយកម្លាំងខ្សោយរីងរៃអាសាកុកខ្សោយជាប្រចាំពុលឡានស្រ័យជាមួយគូស៊ីសុខតែជួយព្យាបាលបានទាំងអស់អ្នកដែលមិនឈឺក៏អាចហូបស្រ័យជាមួយគូស៊ីបានដែរបងព្រោះស្រ័យជាមួយគូស៊ីមិនមែនជាឆ្នាំចិញ្ចឹមជឿមិនជាឆ្នាំជាបាជឿតែមុខទេបងណាជាប្រភេទអាហារបំពន់ជំនួយកោសិកាការពីកម្ពុជាយើងឈឺយើងមានសុខភាពល្អណាបងណាតាពីកំប៉ុង76ដុល្លារបងហូបបាន2ខែខែនេះជានីម៉ាសរាយតម្លៃ40ជូនបងមួយប្រអប់បងឆាតមកឥឡូវបងខំមកឥឡូវមានកាដូថែមបងជាផ្សេងបងណាបងយកកលាការក៏បានបងយកទៅជាសាក់ក៏បានបងយកក្រវិលក៏បានណាបងណាឈុតបាត់ជាប់អូខេតោះសូមនិយាយពីប្រផុសគ្រឿងខុសស្វីតិចម្ដងបងណាបញ្ជាក់ជូនសម្រាប់លេលៀបមុខមេជិកសរោមសាច់ចាំរាជនីម៉ាសរាយរាជនីស្បៃសមានប្រម៉ូសិនឌីស្កោតចុះតម្លៃ 40% 50% ជូនបងប្អូនសម្រាប់លេមេជិកមួយខ្លងនេះបងប្រាបាន2ខែកន្លះណាបងណាអាយកទេព្យាបាលបញ្ញាមុខខូចមុខខ្មោចបងណាមុខប្រហាវបញ្ហាមុនទុយមុនធំមុខរោបងណាបញ្ហាមុខគាត់ជន់ខ្សែក្រហមបងណាមុខខ្មៅស្អាតលេមេជិកជួយព្យាបាលពូកាយលេខ1បងសំឡាញ់បងណាលេមេជីតម្លៃវាមួយឈុតនេះ35ដុល្លារសំតោតម្លៃពេញ50ចាតម្លៃពេញ50ដុល្លារបងណាតម្លៃពេញ50ដុល្លារបងប្រើបានរយៈពេល2ខែកន្លះចាតែបើបងទិញឥឡូវ discount ទៅតម្លៃជូនបង 40% ចាបងណានៅសល់តែ35ដុល្លារតែប៉ុណ្ណោះថែមសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងមួយដុំអញ្ចឹង35ដុល្លារបងបានពីរមុខចាបងណា35ដុល្លារបងបានពីរមុខបងសំឡាញ់ចាំសម្រាប់បងចង់បានបងឆាតមកហើយបងណាមានកាដូថែមជូនបងបងយកកវលក៏បានបងយកទីសាក់ក៏បានបងយកកលកាយក៏បានបងណាលេខមេគី35ដុល្លារប្រហែលបាន2ខែតែបងណាតោះសម្រាប់សរុបសាច់ចាំវិញឈុតសរុបសាច់ចាំបងអូនមានបញ្ហាមុខជាំខ្លាំងអាចរុយខ្លាំងស្អុយមុខជឿជួរខ្លាំងបងអាចប្រាជាឈុតបងណាបងអាចប្រាសរុបសាច់ចាំជាមួយលេខមេគីបានតែបងចង់ទិញនឹងលេខមេសំតោសរុបសាច់ចាំបន្តិចក៏បានដែរបងប្រម៉ូសិនពិសេសនេះគ្នា discount ចុះតម្លៃ 50% ជូនបងប្អូនបងណាចា៎លេមេជីកសំដោសរងសាច់ចាំសេរ៉ូមសាច់ចាំប្រើបានរយៈពេល2ខែកន្លះក្នុងនេះបងណាជួយព្យាបាលបញ្ហាភាពជ្រួញចា៎ឲ្យមុខសមតឹងណែនរលោសម្រាប់ម៉ាក់អ៊ំក៏មានវ័យចំណាយនឹងអាចប្រើលេមេជីកបានល្អលេខ1បងណាបងណាជួយព្យាបាលបញ្ហាភាពជ្រួញចា៎បងណាជួយជាបាបការបន្តស្បែកមុខយើងឲ្យមុខយើងមានតឹងណែនរលោងមានសំណើមបងណាសរោមសាច់ចាំប្រាប់បានរយៈពេល2ខែកន្លះដូចគ្នាតម្លៃពេញ50ដុល្លារអត់ទៅ80ដុល្លារបងណាបងទិញឥឡូវខាងក្រុមហ៊ុនចុះតម្លៃជូនបង 50% នៅសល់តែ40ដុល្លារតែប៉ុណ្ណោះថែមសាប៊ូអូលីវដកនេះចឹងហ្នឹងថែមសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងមួយដុំចា៎បងណាអញ្ចឹងសរោមសាច់ចាំនេះបញ្ជាក់មកថាគេថ្មីត
តម្លៃពេញ80អងទីឥឡូវចុះតម្លៃ 50% ជូន40ទេឲ្យសាប៊ូអូលីវតម្លៃ10ដុល្លារជូនម្ដងអញ្ចឹង40ដុល្លារបងមកពីមុខ40ដុល្លារបងមកពីមុខណាប្រាប់បានពីខែកន្លះណាបងសម្លាញ់តោះអញ្ចឹងអ្នកគាត់ទិញឥឡូវឆាតជុំផែឥឡូវបងណាអ្នកគាត់ឆាតមកផែបងអ្នកតោះបងកុំបារម្ភអីបងសម្លាញ់ហ្នឹងណាព្រោះអញ្ចឹងគាត់កំពុងតម្លៃវីដេអូណាគាត់មានពេលឆាតតបបងប្អូនទេអញ្ចឹងរង់ចាំបន្តិចទៅបិទ live គាត់នឹងឆាតតបបងប្អូនវិញណាបងណាតោះអឺពុះប្រាអូនណែតងួនបានអូនប្រាបានអូនណែប្រាបានចិត្តណែប្រាបានតាសូមបញ្ជាក់សារជាថ្មីសារោងសាច់ចាំតម្លៃពេញ50ទៅ80ដុល្លារចាបងទិញឥឡូវខាងក្រុមចិត្តតម្លៃជួយបង 50% នៅសល់40ដុល្លារតែប៉ុណ្ណោះចាអញ្ចឹង40ដុល្លារបងបានពីមុខតែបងណាបងបានពីមុខលេមេជីកបណ្ដោះស្បែកមុខជួយព្យាបាលបញ្ហាមុខគ្រប់ប្រភេទតែបងណាលេមេជីកចាលេមេជីកលេមេជីកតម្លៃពេញ50ដុល្លារណាបងទិញឥឡូវចុះតម្លៃជូនបង 40% សល់ 35 មេចាឲ្យសាប៊ូលឿនមកតោះ35ដុល្លារបងមកពីមុខបងណាខ្ញុំដឹងខ្ញុំប្រកាសយកទៅបងអូនខ្ញុំនិយាយតម្លៃហូតនេះអាឈុតនេះចាអូនមានប្រកាសតែនិយាយលើមែនមិនចាំគេណាមានប្រកាសតែនិយាយលើមែនក៏ថ្ងៃសោះតាបងប្អូនតាជួយចាំបងជួយចាំបងជួយចាំចាំបងចាំចាំបងណាចាំបញ្ជូនចូលកាលណាអាឈុតនេះនឹងរំអូនមើលចាហើយហៅម៉ែណាអូយម៉ែដៃអូខេតាបងប្អូនតាវើវើបងប្អូនវើសុំបញ្ជាក់បងតាយខ្មែរបងណាស្រ័យសមុទ្រគូស៊ីចិត្តដាច់ស្តុកហើយណាបងណាអញ្ចឹងបងទិញឥឡូវគឺចំណាញ់ណាបងណាចំណាញ់យ៉ាងម៉េចបានប្រម៉ូសិនបានប្រម៉ូសិនថែមវិជ្ជនីម៉ាស់ស្រ័យចា៎ថ្លៃ40ជូនបងមួយប្រអប់បងសម្លាញ់លេយូលេឲ្យរុំដល់លេស្អាតអត់ឯស្តុកឲ្យអត់មានបើមានតែលេមិនជីកណាតាសម្រាប់ស្រ័យសម្បត្តិគូស៊ីបញ្ជាក់មកសាជាថ្មីតែឥឡូវនេះមានប្រម៉ូសិនថែមយ៉ាងសន្ធឹកសន្ធាប់ជូនបងតែម្ដងណាពីកំប៉ុង76ដុល្លារបងហូបបាន2ខែចា៎បងណាជួយព្យាបាលជំងឺក្នុងខ្លួនបានយ៉ាងពូកែស័ក្តិសិទ្ធិពីកំប៉ុង76ដុល្លារនេះថែមរាជនីម៉ាស់ស្រ័យតម្លៃ40ដុល្លារជូនបងមួយប្រអប់បងណាសូមបញ្ជាក់ជាប់ថាប្រយោជន៍រាជនីម៉ាស់ស្រ័យបន្តិចសម្រាប់បងប្អូនដែលមានបញ្ហាមុខគាត់ខ្មៅសម្រាប់ខ្លាំងមុខគាត់ជ្រួញបងណាមុខមានស្នាមមុខខ្មៅតាមមុខអសអត់ទន់អត់រលោអត់មានសំណើមចាស្រ័យអឺម៉ាស់រាជនីម៉ាស់ស្រ័យជួយព្យាបាលពូកែមួយមកណាតម្លៃវាពេញ40ដុល្លារបងណាតែបងប្អូនទិញស្រ័យមកគូទី2កំប៉ុងឥឡូវនេះខាងក្រុមហ៊ុនថែមរាជនីម៉ាស់ស្រ័យតម្លៃ40ជូនបងមួយប្រអប់ចាបងជួយសៀងខ្ញុំបងណាបងជួយសៀងបងឆាតមកទិញឥឡូវនេះទៀតថែមតិកៀបដល់ស្អាតជូនបងបងយកតិកៀបក្បាលបងយកតិកៀបធំមកតិកៀបទូចក្បាលបងយកកម្លាំងកាអាចក៏បានបងណាអញ្ចឹងបងចាំបានឆាតមកឥឡូវបងសម្លាញ់រស់រាល់ណាបងណាឆាតមកឲ្យលឿនណាបងណាវឹកវឹកបងសម្លាញ់វឹកវឹកបងវឹកវឹកតែឥឡូវបងសិនថែមជូនបងចាំសន្ធឹកសន្ធាប់អូថែមខ្លាំងណាបងអូយចាំបងតោះអូខេតើអូនតើប្រើលេលេតាក់ស្អាតអាចសុំតើលេមុខណាតើប្រើលេជីកបានអូនសម្លាញ់តោះសូមបញ្ជាក់ថាអង្គការថាថ្មីសម្រាប់ខ្សែមុតគូស៊ីគាត់ថាយើងនិយាយតែប្រម៉ូសិនប្រម៉ូសិនអត់មានប្រម៉ូសិនអើយបងបងអើយសូមបងកុំត្រាក់លេបងសម្លាញ់ឯងណាបងចាំបានត្រាក់ឈងឆាបងឃើញចាំតែតងទៅបងមិនត្រាក់មិនអត់តអើសំទុះតែតែគាត់អត់ឯងបងខ្ញុំលុបលេបងចាំព្រាមចាបងណាអញចេះតែតោះអញ្ចឹងសូមបញ្ជាក់ថាប្រយោជន៍ខ្សែមុតគូស៊ីទីបងណាសម្រាប់បងអូនដែលគាត់មានជំងឺក្នុងខ្លួនជាច្រើនណាបញ្ហាជំងឺទឹកនោមផ្អែមទឹកនោមប្រៃបងណាឈឺសន្លាក់ចា៎បងណា
បញ្ហាគាត់អឺណាទឹកនោះអាចអត់ទៅបាយជឿនឹងមានតែជាបងណាបញ្ញាតោះរីករាយនឹងស្ត្រីអាសាក៏ខ្សោយជាប្រចាំបងណាឬដោច្រមុះដោសាច់ច្រមុះអ្នកស៊ីច្រមុះដោសាច់កំពង់កក៏ទៅថ្លៃភ្នែកមញោភ្នែកឈឺក្បាលជាប្រចាំណាបងណាបញ្ហាខ្សោយអត់មានកម្លាំងណាបងណាស្រ័យជាមួយគូស៊ីពូកាយនេះមួយសម្រាប់បងបងដែលកកកំពុងតែកូនខ្ចីបំបើកដល់កូនគាត់ញ៉ាំស្រ័យជាមួយគូស៊ីទៅរឹតតែល្អបងណាទី1ចំនួនដល់ការបំបើករបស់កូនហើយជួយយើងជាម្ដាយការពារកុំឲ្យយើងតក់បងណាជួយយើងនឹងដែរនឹងជើងលឿនវិញណាបងណាអញ្ចឹងបានស្រ័យមកគូទីជួយព្យាបាលបានជឿប្រភេទពូកាយរបស់បងហើយបងកុំបារម្ភណាបងខ្ញុំញ៉ាំទឹកទីមានផលប៉ះពាល់ដល់សុខភាពទៅសូមតលីជួយបងណាស្រ័យសមុទ្រគូស៊ីមិនមានផលប៉ះពាល់ដល់សុខភាពទេទទួលស្គាល់ដោយក្រសួងសុខាភិបាលប្រទេសកម្ពុជានិងក្រសួងសុខាភិបាលរបស់សហរដ្ឋអាមេរិកណាបងណាមានលេខបញ្ជីការត្រឹមត្រូវបងសម្ដែងណាបងណាអញ្ចឹងសូមតលីជួយថាមិនមានផលប៉ះពាល់ដល់សុខភាពទេបងណាហើយមួយទៀតអ្នកក៏អត់មានជំងឺអីក៏ដោយក៏អាចជួយបានដែរបងចា៎ណាការញ៉ាំទៅវាជួយកោតឲ្យកោតស្អាតរងងល់ឆេះជំងឺគ្រប់ប្រភេទធ្វើយើងសាច់ស្អាតក្មេងជាងវ័យតែបងណាតែបញ្ជាក់មួយវិញទៀតបងហូបទៅព្យាបាលជំងឺជាតែធ្វើទុកតិចតែបងចម្លាញ់តែបងណាធ្វើទុកតិចតែបងណាតោះអញ្ចឹងបញ្ជាក់ជូនបងណាស្រ័យសម្បត្តិគូទីបងទីឥឡូវមានប្រម៉ូសិនតែងច្រើនថែមច្រើនជូនមកបងបងណាពីកំប៉ុង76ដុល្លារប្រើមិនសម្រាប់អ្នកទឹកនោះឯងទឹកនោះប្រៃចាបងសុខៀងពេលបងពេលទិញទៅខាងក្រុមហ៊ុននឹងប្រាប់ពីវិធីប្រើប្រាស់របស់ជូនបងបងណាតោះពីកំប៉ុង76ដុល្លារបងហូបបានរយៈពេលដល់ទៅ2ខែតែបងណាពីកំប៉ុង76ដុល្លារបងហូបបាន2ខែចាទិញឥឡូវនេះថែមទៅជំនីម៉ាស់សារាយតម្លៃ40ជូនបងមួយប្រអប់ណាបងណាបងទិញឥឡូវបងឆាន់មកកំងឥឡូវបងណាថែមកន្លះកៅជូនបងមួយបងចង់បានកន្លះកៅទេបងយកកវលបងចង់បានកវលទេបងយកតាគៀបគៀបបាក់ណាបងណាអញ្ចឹងបងទិញឥឡូវគឺមានប្រម៉ូសិនថែមជូនបងពីលើទៀតណាបងណាតោះបងណាចង់បានឆាចុះភេបងសំឡាញ់រួចរាល់បងណាឆាចុះភេបងឆាចុះភេតោះមានស្តុកទេបងប្អូនចាហ្នឹងហើយសំខាន់តែបងស៊ីតិចអូខ្ញុំបងកាត់អីចប់មកមែនហ្នឹងហ่ะបញ្ហាតម្រងនោមហូតពូកាយមួយតោះសុំចិត្តតិចសម្រាប់អ្នកមានបញ្ហាគ្រូតម្រងនោមបងណាបងមកទៅត្រូវដែរចាបងចាបញ្ហាខ្សោយតម្រងនោមកម្រងនោមខូចបងណាជួយបានពូកាយមួយបងពេលខ្លះជំងឺច្រើនប្រភេទពេលខ្លះខ្ញុំរៀបរាប់វាអត់អស់អញ្ចឹងណាបងខ្ញុំកាត់អីបងថ្ងៃហ្នឹងខ្ញុំឡាយចាប់ខ្ញុំមកទៅកូនដាទីសិនតឡានចុះមកតង្កិតបងនេះអាចជួយនេះខៃដេញម្ដងមើលខៃដេញខៃដេញម្ដងមើលតោះប្រម៉ូសិនយាយប្រម៉ូសិនណាបងប្អូនមកឥឡូវចាំបញ្ជាក់ប្រាប់បងប្អូនតិចណាឥឡូវយើងមានប្រម៉ូសិនណាបងប្អូនស្រ័យគូស៊ីនេះមួយកំប៉ុង38ដុល្លារតែបងប្អូនទិញ2កំប៉ុង76ដុល្លារមានថែមរាជនីម៉ាស់នេះមួយបងប្អូនចាបងអោះហឹមគេប៉ុណ្ណឹងឯងអូមានជួយជួយយាយណាបងប្អូនអឺហើយសូមបញ្ជាក់ជូនបងប្អូនទីថាស្រ័យគូស៊ីនេះគឺវាមានអត្ថប្រយោជន៍តែសម្រាប់មេរកគាត់អឺបងនារីរបស់យើងអ្នកខ្លះគាត់មានបញ្ហារស់ស្រីដែលគាត់ពិបាកទៅប៉ែឬគាត់វាថាអត់សូវមានវិភាសាគាត់ខ្លះគាត់អៀនណាអញ្ចឹងគាត់អាចទិញជាមួយនឹងស្រ័យគូស៊ីនេះបានព្រោះស្រ័យនេះគឺវាជាប្រភេទអាហារខាងសកាអញ្ចឹងគឺជួយបានច្រើនមែនតើបងប្អូនណាសម្រាប់អ្នកដែលគាត់មានបញ្ហារស់ស្រីធ្លាក់សរដូវមកទៀងឈឺសឹកចាប់ពេលមករដូវឬក៏អំអំចាស់ចាស់ដែលគាត់គេហៅថាជំងឺប្រចាំឬគាត់ឈឺស្លាក់ដែរចាថានេះក៏ប៉ែនេះក៏វៀនចាតលចិត្តនេះក៏ត្រូវដែរណាបងប្អូនចាក៏ក្មេងៗដែលគាត់ញ៉ាំម៉ាក់ទៅបានគាត់ចូលចិត្តញ៉ាំបន្លែគាត់មិនថាអត់ស្អិនមិនស្អាតទេគាត់អាចញ៉ាំចាស្រ័យគូស៊ីនឹងបានដូចចាអូនបងសិនណាបងប្អូនចាវើបងប្អូនហើយសូមបញ្ជាក់ជូនតិចណាខ្ញុំមិនអាចជួបអ្នកជំងឺជីប្រហែលអ្នកដែរអូច្រើននេះអានចាបងមិនអាចកត់ធានាបានលោកតោះហ្នឹងគាត់សួរថាស្រ័យគូស៊ីពូកែអត់ទេ
បងចង់ចាប់បងថាចេះបាយមិនពូកែមិនអាចឈរជើងលោកបាន13ឆ្នាំជាងទេបងចា៎ហើយបងណាចា៎អញ្ចឹងអាសុំបញ្ជាក់យល់ថាអ្នកដែលគាត់ជឿជាក់បងតែប្រាទៅបើបងអត់ជឿក៏ខាងក្រុមហ៊ុនអត់មានកោការបង្ខំមកឲ្យតែងដែរចា៎បងណាព្រោះខាងក្រុមហ៊ុនលោកជួយខ្ញុំតែជឿទេណាបងសំដាយបងជឿបងតែងដែរត្រាផងហ្នឹងហើយតោះអញ្ចឹងសុំបញ្ជាក់បងសាច់ទីថ្មីបងណាស្រ័យសម្បត្តិគូសេភាបាក់ជំងឺជាតែធ្វើទុកតិចពេលហូបចំណងតែសុំបញ្ជាក់មួយវិញទៀតមិនប្រកាសថាធ្វើទុកទាំងអស់ទេណាបងសម្ដែងអ្នកណាធ្វើទុកអ្នកណាអត់ធ្វើទុកណាបងណាខ្ញុំមានរឿងដងបាត់ហើយដកសាច់ភ្នែកតាក់តែខ្ញុំកងខ្ចីអូហូយបងអ្នកមានបញ្ញាដកសាច់កន្លែងណាក៏ដោយរឿងដងបាត់ណាបងណាត្រាយសម្បត្តិគូស៊ីជួយជីវ៉ាពូកែទី1បងកូនខ្ញុំញ៉ាំទៅសុំទានថាអត់មានផលប៉ះពាល់ដល់សុខភាពទេអ្នកកូនខ្ញុំញ៉ាំល្អបំផុតល្អម៉េចបាទសិនជាបងបំបានដល់កូនជំនួយដល់ការបំបានដល់កូនទៀតណាបងណាជើធ្វើឲ្យបងការពារមកបងតោះបងរឹងដៃរឹងជើងលឿនបងណាមានកម្លាំងឡើងវិញតែបងសំឡាញ់សពូអូលីវមកដល់បាត់បលាពើមាសចាញោមញ៉ាំហើយខ្ញុំញ៉ាំហើយចិត្តងប់រយៈពេល4ខែមកយល់ចិត្តងប់រយៈពេល4ខែមិនបងបើមិនមកជួយនិយាយច្បាស់បងណាខ្ញុំញ៉ាំហើយចិត្តងប់រយៈពេល4ខែបានតែមិនសំឡាញ់មកជួយនិយាយច្បាស់បងណាអឺញ៉ាំទៅធ្វើទុកឲ្យបងអត់ឲ្យកំណត់បានបើមានតាមកោតស្ការអ្នកខ្លះធ្វើទុកតែអត់ទុកអូនសម្លាញ់កុំបើថាធ្វើទុកទៅណាបងអូនធ្វើទុកតែតមកខាងបងវិញអូនអ្នកណាធ្វើទុកមិនអាចនឹងគាត់រៀងអស់កម្លាំងជើងមុនឈឺក្បាលជើងមុនអញ្ចឹងណាបើចាហ្នឹងហើយល្អណាស់ខ្ញុំប្រើរយៈពេល10ថ្ងៃបាត់តែម្ដងលើបញ្ញាតម្រងនោមអូយអរគុណច្រើនបងបងសុផាគុងណាល្អណាស់បងខ្ញុំប្រើរយៈពេល10ថ្ងៃបាត់តែម្ដងបញ្ញាតម្រងនោមអរគុណច្រើនបងអូនពេជ្រថតពេជ្រថតអញ្ចឹងបងណាអ្នកបញ្ញាតម្រងនំពូកែមួយតែសុំសួរបងប្រុសបន្តិចក៏ថាអីគេអឺញ៉ាំហើយចិត្តងល់រយៈពេល4ខែមកជួយមានភាសាច្បាស់តិចបងសម្លាញ់តោះស្រ័យសម្បត្តិគូស៊ីបញ្ជាក់ជូនបងណាញ៉ាំទៅធ្វើទុកបន្តិចណាធ្វើទុកខ្លាំងតែខ្លះធ្វើទុកបន្តិចអ្នកឡាធ្វើទុកសោះតែបងណាតាមមុខជាងណាពីតាមកោសិការបស់យើងឯងបើយើងកោសិការខ្សោយខ្លាំងវិញធ្វើទុកអីបងណាតែបើកោសិការលើមកក៏ធ្វើទុកតិចបងតែបើការធ្វើទុកហ្នឹងក៏គុំបារម្ភបងសម្លាញ់អាការៈធ្វើទុកដេញរោគស្បាំងពីបងឲ្យល្អឡើងវិញទេណាបងណាអញ្ចឹងបងគុំបារម្ភណាបងណាតោះស្រ័យសម្បត្តិគូទី2កំប៉ុង76ដុល្លារបងហូបបានរយៈពេលដល់ទៅ2ខែអ្នកបញ្ហាតម្រងនោមក៏ប្រាក់ពី3មីក៏ប្រាក់10ថ្ងៃបានគូហើយណាបងណាតោះបញ្ហាតម្រងនោមគ្រោះក្នុងតម្រងនោមបងណាបញ្ហារោគស្ត្រីដល់មកមិនទៀងឈឺចុកចាប់ពេលមករដូវឈឺចង្កេះឈឺឆ្អឹងឈឺចាញ់ឈឺខ្នងសន្លាក់ដៃសន្លាក់ជើងឬដុំម៉ាត់ដុំសាច់ច្រមុះដុំសាច់កំពង់កដល់ណាកន្ទុយខ្លាញ់ភ្នែកមញោភ្នែកសម្បាំងភ្នែកឈឺក្បាលជាប្រចាំភាសាកុកខ្សោយខ្សោយស្រ័យសម្បត្តិគូស៊ីពូកែលេខ1បងសម្លាញ់ដល់ណាកាន់តែហូបកាន់តែពិសាសាច់កាន់តែស្អាតក្មេងជាងវ័យយកក្បាលមកទៅនៃជូនมันមានផលប៉ះពាល់ដល់សុខភាពដល់ការណាមួយទេបងណាដោយសារទទួលស្គាល់ដោយក្រសួងសុខាភិបាលប្រទេសកម្ពុជាយើងនិងក្រសួងសុខាភិបាលរបស់សហរដ្ឋអាមេរិកមានលេខបញ្ជីការត្រឹមត្រូវណាបងណាកាន់តែហូបកាន់តែពិសាកាន់តែញ៉ាំសាច់កាន់តែខ្មែងជាងវ័យបងសម្លាញ់ហើយសូមបញ្ជាក់តាមចំណុចពិសេសទៀតរបស់សាស្ត្រាចារ្យគូស៊ីនៅពេលដែលបងហូបបងនិយាយទៅពីជួយព្យាបាលបញ្ហាបាត់ខ្លួនមាត់ជំនួយថ្មីជំនួយចាញ់បងជួយថ្មីជួយប្រឡប់បងយកសាស្ត្រាចារ្យគូស៊ីកិនយកចូលថ្មីណែឈឺអ្នកជួយថ្មីទីបងសម្លាញ់ហើយណាមានតវ៉ៃមានអីបងកិនសាស្ត្រាចារ្យគូស៊ីរួចទៅលើបាត់តវ៉ៅហើយពេលជាពីសាលាពេលជាពីតវ៉ៅអត់មានសាលាអត់មានស្នាមសាលាឯងបងអត់មានស្នាមឯងបងណាជួយពួកកែគ្រប់ភេទបងសម្លាញ់តោះស្រ័យសម្បត្តិគូស៊ីស្អាតណាគាត់ច្រើនបងសម្លាញ់ពីកំប៉ុង76ដុល្លារបងហូបបានរយៈពេលដល់ទៅ2ខែចាបងណាពីកំប៉ុង76ដុល្លារបងហូបបាន2ខែបងទិញឥឡូវនេះបងឆាតជុំភេទកំងឥឡូវថែមនេះជំនីម៉ាក់ស្រ័យតម្លៃ40
ជួយព្យាបាលបញ្ហាមុខជ្រួញឲ្យមុខសតឹងណែនរលោមមានសម្ដៅបិទភ្លាមសមភ្លាមមកណាតម្លៃ40ជូនបងមួយប្រអប់ពីកំប៉ុង76ដុល្លារខែមានជំនួយបាសស្រ័យតម្លៃ40ជូនបងមួយប្រអប់បងជួយស្ញាញោមមកណាបងជួយស្ញាខ្ញុំឲ្យឡើងនេះបងជួយឆាតមកកំងឲ្យឡើងនេះខែកលាកាជូនបងបងយកកលាកាឲ្យក៏បានបងយកតាគៀបគៀបសាក់ក៏បានចាបងយកក្រវិលក៏បានដល់បងណានេះហាក់តាគៀបមានច្រើនប្រភេទដល់បងមានច្រើនម៉ូដតែម្ដងមកណាអញ្ចឹងបងទាំងឥឡូវនេះមានកាដូថែមតាគៀបក្វល់ណាជួយបងពីលើទុកជាកាដូអនុស្សាវរីយ៍ទៀតណាបងណាអូខេតាសាប៊ូមានបងសំឡាញ់សាប៊ូមានបងណាតាសាប៊ូមានបងណាសូមចាំពីសាប៊ូអូលីវនេះបងណាសាប៊ូអូលីវកំពុំហាសាប៊ូនេះចាបញ្ញាមុខនេះបញ្ញាមុនខ្ទង់បងណាមុនរោចាបញ្ញាមុនខ្នងមានក្លិនខ្លួនខ្លិនឃ្លៀកមុនខ្នងអីហ្នឹងណាបងណាចាសាប៊ូអូលីវជួយប្រកាសនេះមួយបងសំឡាញ់ណាមួយដុំ10ដុល្លារបងទិញម្ដងខាតមិនថាខាតបងទិញ2ដុំទៅបង2ដុំ20ដុល្លារថែមឲ្យម្ដងអញ្ចឹង20ដុល្លារបងបាន3ដុំបងណា20ដុល្លារបងបាន3ដុំបងចង់បានឆាជុកផែឥឡូវនេះបងឆាណាតាអូខេបងប្អូនអញ្ចឹងសូមប្រយ័ត្នបងសាជាថ្មីបងណាសម្រាប់អ្នកគាត់មានជំងឺក្នុងខ្លួនជាច្រើនបញ្ជាទៅណាបញ្ជាទៅណាបញ្ជាមើលអីបញ្ជាមើលអីបញ្ជាបងអាចសាកល្បងប្រាជុកស្រ័យមកគូស៊ីបានណាបងណាសុំនិយាយដល់ដែរបងមិនមានផលប៉ះពាល់ដល់សុខភាពទេណាបងណាប្រែកាយជើងលៀបបាត់អត់អត់ត្រង់ដល់អូនសម្ដែងសវោលាវហ៎តាឈប់តាត្រូវញ៉ាំទៀតពេលដែលជាតិឈប់មើលសម្ដេចអឺឈប់សងសងសុំនិយាយតិចតាត្រូវញ៉ាំទៀតពេលមែនទើបជាមែនបងសម្ដែងមើលចង់ឯងថាជាមិនសូវយល់បងសម្ដែងហើយអូនស្ដីបងលីណាស្ដីបងសម្ដែងតោះអញ្ចឹងអតិជនណាខ្លះដែលបានប្រើសាយមកគូស៊ីទៅឃើញបបប្រកបសំវិបីម្នាក់មួយបងកុំអាចថាអើយវាចិត្តតែអួតណាហ៎គ្មានតែគេប្រើត្រូវទេអូខេកុំអាចចិត្តតែអួតបងអាតិជនណាខ្លះបានប្រើសាយមកគូស៊ីត្រូវសំវិបីមួយបងសម្លាញ់ណាតាសាយមក2កំប៉ុង76ដុល្លារបងហូបបានរយៈពេលដល់ទៅ2ខែបងណា2កំប៉ុង76ដុល្លារបងហូបបាន2ខែអ្នកមានបញ្ហាទាស់រិញរៃបងណាបញ្ហាឈឺដៃឈឺជើងឈឺសន្លាក់ដៃឈឺសន្លាក់ជើងបងណាបញ្ហាខ្សោយខ្សោយកលៀនក៏ជួយបានដែរបងណាចាបញ្ហាគ្រូតម្រងនោមគ្រូប្រមាត់ក៏ជួយបានបងណាបញ្ហាលើកជាតិខ្លាញ់លើកជាតិអាស៊ីតទឹកនោមផ្អែមទឹកនោមប្រៃខ្សោយខ្សោយកុខ្សោយជាប្រចាំពុលឡានឈឺក្បាលជាប្រចាំបងណាពូកាយលេខ1មុនហ្នឹងក៏អានបែកគាត់អាសាឈឺក្បាលខ្លាំងណាស់ក៏ហូបតែ4ថ្ងៃទេបានធូរច្រើនពីបញ្ហាជំងឺឈឺក្បាលបងណាតែមិនប្រកាសថា4ថ្ងៃឃើញផលទាំងអស់ហើយបងអ្នកខ្លះ4ថ្ងៃឃើញផលអ្នកខ្លះមកប៉ោង2កប៉ោង3កប៉ោង4កប៉ោង5កប៉ោងទៅឃើញផលជាបាតាមកោសិការបស់យើងមានគ្រប់គ្នាបងណាតោះអញ្ចឹងសូមបញ្ជាក់សាច់ជាថ្មីបងណាស្រ័យវត្ថុស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែណាបងណាចាបញ្ជាក់ជូនដល់ដែរដែរកាន់តែហូបកាន់តែពិសាសាច់កាន់តែខ្មែរជាងវ័យសូមធានាជូនថាมันមានផលប៉ះពាល់ដល់សុខភាពទេចំនួន4ខែឡើងទៅអាចញ៉ាំបានបងសម្លាញ់ណាតោះពីកំប៉ុង76ដុល្លារបងទិញឥឡូវនេះប្រម៉ូទិញចិត្តផុសថាឲ្យវាសំខាន់ស្រ័យរបស់គូនេះក៏ចិត្តអាចតបដែរចាពីកំប៉ុង76ដុល្លារថែមរាជនីម៉ាក់ស្រ័យតម្លៃ40ជូនបងមួយប្រអប់ចាបងណា40ដុល្លារបងបានពីមុខណាបងណាបងឆានមកកំងឯងឡើយខំមកកំងឯងឡើយចាថែមតិកេបគិតសាក់ឲ្យបងមួយចាបងយកតិកេបសាក់ក៏បានបងយកកលាអាក៏បានបងយកក្រវិលក៏បានបងណាអញ្ចឹងបងទីឥឡូវមានប្រម៉ូសិនទិញច្រើនថែមច្រើនមែនតើបងណាតើតែងសូមបញ្ជាក់ពីវិធីប្រើម៉ាស់ស្រ័យតិចតា
បងម៉ាសនីងបងបិទបងហែកមកហែកមកបិទបានណាបងបងហែកណាបងណាបងបិទអញ្ចឹងក៏អត់ឃើញថាដែរបងវាបិទទេណាបងវាបិទទេណាចាំបើចេះឆ្ងល់បិទម៉ាសនេះក៏អត់ឃើញណាបិទទេណាវាឈួតបងវាឈួតតូនណាស់ខ្ញុំថាជាអូនអើយមកចាំឡាយវីដេអូមួយចែកទៅឆែកគេទៅអូនណាអត់ផងអត់ផងមេចាំឡាយចាំល្បីលេមេទីមានប្រម៉ូសិនបងចាំឡាយលេមេទីប្រម៉ូសិនឡងណាតោះសម្រាប់ប្រផកគ្រឿងខុសស្មេតិចរបស់ក្រុមមុនសម្រាប់ធម្មជាតិមានប្រម៉ូសិនឌីសខោនចុះតម្លៃ 40% 50% ជូនបងណាតោះលេមេជីកបងណាជួយព្យាបាលបញ្ហាមុនទុយមុនធំមុខខ្មាសាក៏ជួយបានបងណាតម្លៃ$50បងទិញឥឡូវ discount ទៅតម្លៃជូនបង 40% នៅសល់តែ$35តែប៉ុណ្ណោះថែមសាប៊ូអូលីវតម្លៃ$10ជូនបងម្ដង$35បងមកពីមុខប្រាក់បានពីខែកន្លះបងសម្លាញ់បងណាតោះសុំចាំពីខាងចៅជំនាញ master បន្តិចណាបងណាសម្រាប់ជំនាញ master នេះណាខ្ញុំឆាតទៅហើយតែមានអ្នកតបអូសម្លាញ់ទៀតទៅថាអ្នកបបាយមួយសិនវានឹងអ្នកឆៅផេកអូនចាណាអន្តរជំនឿមិនចាំឡាយមួយចែកទេចាំឡាយម្នាក់ឯងបានចាអត់ទេចែខ្ញុំក៏បងទៅខ្លួនដល់មក5ភ្លើងចាំឡាយនេះដែរចាំ3ចាំបាត់ប្តីហត់មកឡាយមួយខ្ញុំអញ្ចឹងវាឡាយមានតែជាន់ពេកបងប្អូនចាហ្នឹងហើយបងប្អូនចាំតិចណាបងប្អូនចាំមកតរៈលេខឆាវគឺខ្ញុំឆាទៅលើចាំបងហ្នឹងហើយថាចាំបាញ់បងឆាតរៈលេខចាំពេកបងសំឡាញ់តែក្នុងម៉ងឡាយនេះមានកាដូថែមជួយបងណាបងយកក្បោយជួយប្រែបងអូដាច់ស្តុកយូរអត់អស់អត់ថាចាំយូរអូនសំឡាញ់តើអ្វីដែលសំខាន់មួយទៀតអូនទីឥឡូវប្រមូលសិនថែមជំនាញមកស្រាយណាចាអូនមកអត់40ប៉ុណ្ណា40បាត់មុខសមមុខបាត់មុខទុនមុខអូនចាកាយនឹងមើលអូនសម្លាញ់អូនទីឥឡូវចំណេញណាអូនសម្លាញ់ចាណាស់ឯងមកវាឈួតទៅបងយកលេមិនទេឆាចុះភេអូនសម្លាញ់ឆាចុះភេប៉ុណ្ណាឆាចុះភេគប់ខ្ញុំយ៉ាងម៉េចបាត់ឈឺចង្កេះបាត់ឈឺក្បាលហើយដេញនោះស្រួលហើយធ្វើឲ្យសាច់ខ្លាទៀតអូនកូនឆាឈូលីមិនមែនខ្ញុំជាតអូទេបងស្រ័យមកទូស៊ីគូកាលេខ1តោះហេបែបមួយទៀតភៀវខ្ញុំម្នាក់ខ្សោយមេដងរឿងដងបាក់ហាត់ហើយអស់កម្លាំងគាត់ឈឺរ៉ាំរ៉ៃជាង10ឆ្នាំហើយដំបងតែងតាមមួយកំប៉ុងទេគាត់ថាធូរហើយអាចធ្វើការធន់បានទៀតឥឡូវធូរបាន 20% ហើយអរគុណច្រើនអាម៉ុតអរគុណច្រើនដំណើរចែកចាយនៅថាគាត់បានទទួលពីបីភៀវជួយប្រាក់ខាងក្រុមហ៊ុនផងមកណាចាតោះថត1អូខេតោះបើសៀវលីកូនបើវិញណាខ្ញុំជឿខ្ញុំខ្ញុំជឿប៉ិតជាល្អអូកូនច្រើនតែមានអូកូនច្រើនបងសម្លាញ់ខ្ញុំញ៉ាំហើយបាត់ឈឺចង្កេះបាត់ឈឺក្បាលហើយតែយល់ស្រួលហើយធ្វើឲ្យសាច់ខ្លាំងទៀតអូកូនច្រើនបងសម្លាញ់អញ្ចឹងបញ្ញាឈឺចង្កេះឈឺដៃឈឺជើងមកណាសាច់មិនស្អាតស្អីយ៉ាងស្រ័យបើគូស៊ីពូកាយតែមួយបងខ្ញុំជឿប៉ិតជាល្អមែនអូកូនច្រើនបងល្អមិនខ្លាំងបងសម្លាញ់តែទេអ្នកបញ្ញាឈឺចង្កេះឈឺដៃឈឺជើងគេមិនលក់បងណារឿងដងបាក់ខ្សោយពូកាលេខ1ដូចគាត់និយាយចាំកាន់តែញ៉ាំសាច់កាន់តែស្អាតថ្មីជាងវិញចិត្តខ្លាបងណាពូកាលេខ1លេខ1លេខ1មែនទេឈ្នីចាហើយបាទមែននេះវិញជាបន្តបាយដល់លីស្រ័យហាប់វាខ្លាំងណាស់ដល់នេះហាប់អំពីខ្លាំងណាស់តាស្រ័យសម្បត្តិគូស៊ី2កំប៉ុង$76បងហូបបាន2ខែបងណាចាបងទិញឲ្យលើខាងក្រុមហ៊ុនមានកាដូថែមនឹងជំនាញមកស្រ័យតម្លៃ40ជូនបង1ប្រអប់បងណាបងឆាតទិញឥឡូវបងខំទិញឥឡូវមានប្រម៉ូសិនថែមកន្លះកាអាយជូនបងបងយកកន្លះកាអាយក៏បានចាបងយកទៅគេគៀបសាក់ក៏បានចាបងយកក្រវិលក៏បានបងណា
បងចង់បានឆាជុំភេឥឡូវតារាលេងចោលជុំភេបងតារាលេងចោលបងណាតារាលេងចោលភេជុំភេចោលបងសម្លាញ់ណាតោះតោះលោកបាញ់តោះពីកំប៉ុង76ដុល្លារចាហ្វីបីទទួលបានមិនដឹងគាត់ហូបបានប្រហែលមិនញ៉ាំជួចចាំតិចឈប់ញ៉ាំហើយបាត់ឈឺចង្កេះអូខេបាត់ឈឺចង្កេះបើអ្នកខ្លះអបភ្ញៀវបងសម្លាញ់ចៃវិញខ្សោយបញ្ញាខ្សែទៅដងនឹងឬដងបាទញ៉ាំបានរយៈពេលញ៉ាំអស់មកកំប៉ុងធូរបាន 20% អរគុណច្រើនតោះស្រ័យមិត្តគូស៊ី2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារបងសម្លាញ់មកហូបបាន2ខែបងណាបងទិញឥឡូវនេះថែមរៀនជំនាញម៉ាស់ស្រ័យតម្លៃ40ជូនបងមួយប្រអប់76ដុល្លារបងបានប៉ុណ្្នេះណាបងណាចាល្អណាស់បងអរគុណច្រើនអូនខ្ញុំប្រាបានកន្លះឆ្នាំហើយឥឡូវនៅតែប្រើរហូតព្រោះជឿជាក់លើស្រ័យសមត្ថអរគុណច្រើនតាខតុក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 តាបងបងសៀវលីកូនបើខ្ញុំប្រាបានកន្លះឆ្នាំហើយល្អមែននៅតែប្រើរហូតព្រោះជឿជាក់លើស្រ័យសមត្ថចាអូនដូចខ្ញុំបញ្ជាក់ជូនចឹងកូនស៊ីមៀមណាបាទប៉ុនល្អមិនពូកែមិនមែនតិចដល់ខូបដល់បានដល់កន្លះឆ្នាំទេបងសំឡាញ់ត្រូវទេបងត្រូវញ៉ាំស្រ័យមកគូស៊ីកំណត់ពេលវេលារកអត់កំណត់ទេបងបងសួរថាបងអាចកំណត់បានអត់ប្រហែលកំប៉ុងជាអត់អាចកំណត់បានទេចាណាអឺញ៉ាំទៅទៅទុកយ៉ាងពេលយូរអត់អត់កំណត់បានដែរបងណាញ៉ាំទៅចង់ណាមើលវោះសាក់កំណត់កំប៉ុងឲ្យមើលបីប៉ុងប៉ុងអាចជាអត់មើលទៅអត់អាចកំណត់បានទេបងសំឡាញ់ចាបើថាស្រ័យមកគូស៊ីនិយាយទៅគឺជាអាហារព្យាបាលតាមកោសិកាបងណាមិនមែនជាឆ្នាំមែនតាជាអាចជំនួយកោសិកាបងសំឡាញ់ណាចាំព្យាបាលតាមកោសិកាបើកោសិកាបងរឹងមាំឃើញផលលឿនកោសិកាបងចុះខ្សែទៅការប្រើពេលវេលាយូរតិចណាបងណាតោះស្រ័យរបស់គូស៊ីអ្នកដែលគាត់មានជំងឺឈឺចង្កេះឬដងបាត់ឈឺដៃឈឺជើងចាសរោអូយបងសរោសាច់ចាំជួយទៅផ្នែកពូកែលើមួយបងសំឡាញ់ចាសរោសាច់ចាំបងជួយទៅផ្នែកវិញសរោដើមណាសរោខ្លួនចាំដើមបងសំឡាញ់ចាជួយទៅផ្នែកមកជួយពូកែលើមួយបងណាតោះសរោសាច់ចាំមួយប្រអប់នេះតម្លៃ80ម្ដងតម្លៃ80ហ្នឹងណាបងទិញឥឡូវ discount ទៅតម្លៃជូនបង 50% ចាសសល់តែ40ដុល្លារតែប៉ុណ្ណោះឲ្យសម្ពូអូលីវតម្លៃ10ដុល្លារជូនបងមួយដុំចាសណាអញ្ចឹង40ដុល្លារបងបានពីមុខបងសំឡាញ់ជួយទៅផ្នែកពូកាយលេខមួយបងសំឡាញ់ចាឥឡូវគាត់ទិញថែមមុនកំប៉ុងទៀតហើយខ្ញុំសប្បាយចិត្តជំនួសភៀវអើគាត់ច្រើនអាម៉ាច់ចាដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងអ្នកបានទិញឆ្លៃមកគូស៊ីហើយណាអ៊ីមិនឡាយទៅស៊ីអ្នកបានទិញឆ្លៃមកគូស៊ីហើយដល់ជាប់ជាប់សាំងក៏ចិត្តរួចទេពូហេតុអីហូបទៅព្យាបាលជំងឺជាបានយ៉ាងពូកែស័ក្តិសិទ្ធិចា៎បងណាអញ្ចឹងគាត់ទៅថែមទៀតទៅបងសំឡាញ់ណាអ្នកខ្លះគាត់និយាយថាថ្លៃដល់អត់ថ្លៃទេពូហេតុអីថ្លៃប៉ុណ្ណឹងឲ្យតែបានរបស់ល្អប្រើឃើញសុខភាពទៅក៏អត់ស្ដាយលុយទេបងសំឡាញ់ព្រោះរលុយមកដើម្បីសុខភាពខ្លួនឯងដើម្បីចា៎បើមានលុយហើយយើងឈឺមានលុយមកក៏វាអត់ណៃទេបងណាតោះអញ្ចឹងស្រ័យជាមួយគូទី2កំប៉ុង76ដុល្លារហូបបាន2ខែណាបងណាបងទិញឥឡូវនេះថែមរៀនជំនាញម៉ាស់ស្រ័យតម្លៃ40ជូនបងមួយប្រហែលបងឆាតមកកំងឥឡូវឆាតមកថែមគៀបគៀបសាក់ជូនបងមួយបងយកគៀបគៀបសាក់បានចាបងយកកន្លះកាអាវកបានណាបងណាបងយកក្រវិលកបានឲ្យបងកំងក្នុងការឡាយនេះណាបងណាបងចាំមកឆាតជុំភីបងសម្លាញ់តោះចាំទីប្រាប់ពីប្រម៉ូសិន4កំងវិញណាបងណាអត់និយាយថាកំណត់ម៉ោងឬញ៉ាំរួមទៅចាបង
តាមមកទៅញ៉ាំម្ល៉េះពីដងមកព្រឹកជំនាញល្ងាចបងណាពេលបងទៅដល់ខាងក្រុមហ៊ុននឹងប្រាប់ពីវិធីតអោបងទៅហូបពេលណាពេលណាខាងក្រុមហ៊ុននឹងប្រាប់បងបន្ថែមឯបងណាតោះសារ៉ៃសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងហូបបានរយៈពេល2ខែបងសម្លាញ់បងទិញឥឡូវនេះខែនេះជានីម៉ាស់សារ៉ៃសារ៉ៃ30ជូនបងមួយប្រអប់បើបងទិញ4កំប៉ុង4កំប៉ុងសារ៉ៃសម្បត្តិគូស៊ី4កំប៉ុង4កំប៉ុងហូបបានរយៈពេល2អត4ខែទៅ5ខែបងណា4កំប៉ុង152ដុល្លារបងហូបបានរយៈពេល4ខែទៅ5ខែបងសម្លាញ់4កំប៉ុង152ដុល្លារថែមរាជនីម៉ាសរាយ2ប្រអប់80ជូនបង2ប្រអប់ចា៎បងណារាជនីស្បៃហ្វ័រខាត់ធៀមសអធៀមតម្លៃ25ជូនបងមួយឈុតសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងម្ដងបងណា4កំប៉ុង152ថែមរាជនីម៉ាសរាយ2ប្រអប់រាជនីស្បៃសអនិងសាប៊ូអូលីវបងចង់បានឆាជុំភេកកំងឥឡូវថែមតែគេគៀបសាក់ជូនបងបងទៅគេគៀបសាក់កបានយកកវលកបានយកកណ្ដាលកបានយកស្ទៀតសាក់កបានណាបងណាចាំបងទិញអាឡៃក្នុងការឡាញមានប្រម៉ូសិនទិញច្រើនថែមច្រើនមានកាដូថែមបងពីលើទៀតណាបងណាបងចង់បានឆាតចូលភេកកំងឥឡូវនេះបងសម្លាញ់តោះលឿនលឿនលឿនបងអូនសូមបញ្ជាក់បងប្អូនថាថ្មីបងណាសម្រាប់ប្រផុសគ្រឿងខុសសិតលេមួយជីកលេចាំមកតោះលេមួយជីកសរងចាំសម្រាប់បងប្អូនដែលមានបញ្ហាមុខគាត់មានមុនទុញមុនធំបងណាបញ្ហាមុខរលអាស៊ីមុខខ្មៅស្អាតបងណាមុនទុយមុនតុងប្រហោងមុខអីហ្នឹងណាលេបដងស្បែកមុខលេមេគេជួយបានប្រកាសលេខ1បងតែប្រាប់ត្រង់លាបទៅបងណាលាបទៅមុខយើងថ្ងៃក្រោយទៅវាស្អាតតែនេះត្រូវរៀបធ្វើទុកបន្តិចចង់សាកមកកំប៉ុងអត់មានថែមអីអូនសម្លាញ់មកកំប៉ុង38ដុល្លារអត់មានថែមអីទេបងតែបើណាបើពេលបងអានខមមិនខ្ញុំស្ដាប់ឡើងជួបអូអូយអូយអមតប៉ុណ្ណាតមកកំប៉ុង38ដុល្លារសម្រាប់តែមានថែមអីបើណាចាហើយជាទូទៅដូចខ្ញុំភញអូនអាមាត់មានគាត់ថាហូបមកកំប៉ុងគាត់ធូរមក 20% ចាតែមិនគាត់ថាមកកំប៉ុងធូរទាំងអស់អូនណាចាអ្នកខ្លះមកកំប៉ុងបានធូរអ្នកខ្លះមកកំប៉ុងតាំងពីធូរទេតើតាពីកំប៉ុងឡើងលើអីហ៎ណាខ្ញុំឈឺក្រពះធ្ងន់ធ្ងរនិងធាក់សញ៉ាំស្រ័យមកគូស៊ីអស់3កំប៉ុងធូរបាន 80% ឥឡូវខ្លះជាសមាជិកហើយអត់គន់ច្រើនចាំមកចេះនឹងថាស្រ័យសម្បត្តិគូស៊ីអ្នកគាត់ចង់ធ្វើសមាជិកចៃឬក៏សមាជិកតើតែគាត់បានញ៉ាំស្រ័យសម្បត្តិគូស៊ីបានជាពីជំងឺសិនមានបាត់សោជាមួយស្រ័យសម្បត្តិគូស៊ីសិនទៅអាចធ្វើជាអ្នកលោកបានណាបងណាតា2កំប៉ុង76ដុល្លារបញ្ហាណាកាពះធ្ងន់ធ្ងរឬតងបាត់ស្រ័យស្រ័យជើងខ្សែបេះដូងទឹកនោះផ្អែមទឹកនោះអីហ្នឹងយកបួនបងកុំអើយបងប្រាក់លេខចូលឆ្នាំអត់អីបងខ្ញុំខោបងឯងទុកឲ្យខ្ញុំលុបចោលវិញចាតែបងចាំខ្ញុំខាងឲ្យខាងក្រុមតែទេបងណាចាតាខ្ញុំញ៉ាំអស់8កំប៉ុងឲ្យបាត់ឈឺច្រមុះឲ្យអរគុណច្រើនតាវីអរគុណចាបងសម្លាញ់ឃើញទេស្រ័យមើលគូទីជួយព្យាបាលជំងឺពូកែនេះមួយបងសម្លាញ់តាពីកំប៉ុង76ដុល្លារហូបបាន2ខែតែវិញនិយាយលេងមិនជីកទេណាខ្ញុំអត់និយាយឆ្លងស្រ័យមកទៀតពេលកំប៉ុង76ដុល្លារហូបបាន2ខែខែមិថុនាម៉ាស់ស្រ័យតម្លៃ30ជូនមកមួយប្រអប់បើបងទិញ4កំប៉ុងអូហូយ4កំប៉ុងបងណាខ້ອຍមកថ្ងៃណាមួយតើបងមិនឲ្យសឹង4កំប៉ុងបងណា152ដុល្លារបងហូបបានរយៈពេលតទៅ4ខែទៅ5ខែបងចាបងទិញឥឡូវនេះ4កំប៉ុង152បងណាថែមរាជនីម៉ាស់ស្រ័យតម្លៃ40អសំតោ2បាត80បងណា4កំប៉ុង152ចាថែមរាជនីម៉ាស់ស្រ័យ2បាត80ជូនមក2បាត80បងណាចាថែមរាជនីស្បៃសខាត់ធ្នៀមសធ្នៀម
បងណាដោយមិនមានផលប៉ះពាល់ដល់សុខភាពស្បែកទេទទួលស្គាល់តែទទួលការបាល់ភាប៉ុន្តែស្បែកហ្នឹងចាសបួរអូលីវត្រៃ10ដុល្លារជួយបងប្រដំអញ្ចឹង4កំប៉ុង152ដុល្លារនេះ4កំប៉ុង152នេះថែមម៉ាស់សារាយបើបងពីប្រអប់រីករាយស្បែកសមកប្រអប់សបុរលឿនម្ដងបងចង់បានឆាជុំភេឥឡូវបងណាបងទិញក្នុងអនឡាញមានកាដូថែមបងជាពិសេសបងយកកន្លះកាយក៏បានបងយកទៅគៀបគៀបសក់ដល់ស្អាតស្អាតក៏បានបងណាអញ្ចឹងបងទីឥឡូវគឺចំណាញ់តែបងណាខ្ញុំយកគៀបមួយសិនមិនគៀបជាទីមកគៀបស្អាតតិចសក់ផងមកគៀបគៀបទីមកគៀបទីមកតាអញ្ចឹងបងទីឥឡូវបងណាបងឆាប់មកកំបងឥឡូវមានប្រម៉ូសិនថែមទៅគៀបគៀបសក់ជូនបងមួយបងណាអញ្ចឹងរួចរាល់បងប្អូនណារੂរាន់ឡើងបងរੂរាន់ហ្នឹងណារੂរាន់ខូចបងសាប់ពីអីសាប់ពីខូចទេខូចទេតាមួយទៀតមួយទៀតជន់នេះតាបងប្អូនចាំបានឆានពេលឡើងបងណាតាសុំអានវាភឿឡើងមួយខាងនេះខាងនេះខាងនេះនេះហើយបងស្ដេអូនសម្លាញ់តាស្រ័យសម្បត្តិគូស៊ី4កំប៉ុងហ្នឹងណាឥឡូវទិញ4កំប៉ុងហើយអរគុណច្រើនបងសាវីឈប់សំអាងពេលភឿមួយសិនបងសាវីគាត់អត់សំអាងពេលឡើងនេះបងណាខ្ញុំញ៉ាំអស់8កំប៉ុងហើយបាត់ឈឺច្រមុះហើយអរគុណច្រើនបងសំឡាញ់តែបងតាវីជឿថាបងញ៉ាំទៅមិនមែនបាត់ឈឺច្រមុះទៅមុខទេសាច់បងក៏ស្អាតដែរតែគេបងសំឡាញ់ព្រោះញ៉ាំអស់8កំប៉ុងហើយមិនធម្មតាឯងបងសំឡាញ់ណាអញ្ចឹងផលិតផលបានមិនល្អទេមិនមែនគេទិញដល់8កំប៉ុងទេបងណាតោះក្រៃបងទូទីបងណា2កំប៉ុង76ដុល្លារហូបបាន2ខែចាបងទិញឥឡូវថែមវិជ្ជានីម៉ាស់សារាយតម្លៃ40ជូនបងមួយប្រអប់តែបើបងទិញ4កំប៉ុងចា៤កំប៉ុងបងប្អូនហូបបានរយៈពេល4ខែទៅ5ខែមកចំណាយចា4កំប៉ុងអត់ឈឺអីអូហូបឲ្យបងអ្នកមិនមានជំងឺអីឡើយក៏អាចហូបស្រាយបត់ទូស៊ីបានទេបងចាស្រាយបត់ទូស៊ីអ្នកមានជំងឺអីញ៉ាំទៅសុខភាពល្អសាច់ស្អាតខ្មែរជាងវិញបងណាបងខ្ញុំជួយបងសម្លាញ់បងកុំត្រាក់លេខទេបងណាបងចង់បានបងឆាតជុំភ័យអូបងចាបងថតឲ្យនៅមិនអូនោះសាហាមិនសាហើយនេះមិនសាទេមើលអត់ទេផ្សេងទេណាមកផ្សេងមានគ្នាតែមួយតាអូក៏តែលេខគាត់ពីរដងចាបងតម្លាក់តែម្ដងម៉ែបងណាហើយបងក៏ជុំតម្លាក់ទៀតបងសម្លាញ់ចង់មកគុំតម្លាក់លេខបងសម្លាញ់ចាំភ័យចាំភ័យបងណាចាំភ័យបងផាច់ចាំតាក់តងទៅបងចាំបងក៏ចង់តងទៅបងណាចាឯរួមទៅសិស្សចំណាតំណាយចាណាជួយតាពីបានអូសម្លាញ់ចាអ្នកធ្វើតំណាយចៃតើតើគាត់បានប្រើស្រឡាយសមុទ្រនេះទៅគាត់បានជាពីជំងឺណាបងណាតើបអាចធ្វើជាតំណាយចៃស្រឡាយមកគូស៊ីបានណាបងចាអញ្ចឹងសំខាន់មកណាកុំតម្លាក់លេខក្នុងការ line នេះបងតម្លាក់លេខឆាតចូលเพจបងសម្លាញ់ឆាតចូលเพจមកណាព្រោះគាត់ចោលទៅទៅបងប្អូនណាបងឆាតចូលเพจបងតា4កំប៉ុងបងណា4កំប៉ុង4កំប៉ុង152ដុល្លារហូបបានរយៈពេលដល់ទៅ4ខែចាបងទិញឥឡូវនេះថែមនេះជានីម៉ាស់សារាយ2ប្រអប់80 2ប្រអប់ជូនបង2ចាសបូអូលីវជឿនបងម្ដងម្ដងនឹងរីករាយស្បែកសជឿនបងមួយណា4កំប៉ុង152គឺបងខកបាន4ខែខកបានច្រើនមែនតើបងសម្លាញ់មកនេះអាចចាំបានគឺឆាចុះភេឥឡូវនេះបងណាតែក្នុងការ live មានប្រម៉ូសិនទិញច្រើនឆែកច្រើនជឿនបងប្អូនជាពិសេសតែម្ដងណាបងអូខេតាបងប្អូនបងប្អូនឈឺល្អអើយបងលើកុំប្រកាន់ពុញពីណាបងណាព្រោះពួកខ្ញុំសើចចង់តបដាច់បងចាងាយសល់ទៀតទេបងរត់ទៅសំសល់ទៀតចាហ្នឹងហើយឈឺក្បាលក៏បាត់ដែរហើយនឹងរឿងតុងម៉ាត់ធូរច្រើនណាស់អរគុណច្រើនបងសាវីអត់តើចាហាតើស្អីម៉ាក់កុំមកខាងនេះតើតើកាវិញតើកាប់តើមកណាមែនណាអូយមិនចាំងហ៎តើកាប់តើមកហើយអូខេអរគុណច្រើនបងសាវីចំពោះការជួយជែកបងណាចា
បងសាលីក៏មានបញ្ហាឈឺក្បាលក៏បាត់ដែរហើយឬតងបាត់ក៏បាត់ទូច្រើនណាស់ដែរអរគុណច្រើនបងសំឡាញ់អរគុណបងដែរចំពោះការជឿជាក់បងសំឡាញ់តោះទីតាំងនៅផ្លូវពីជិតមួយបងសំឡាញ់បងចង់ដឹងព័ត៌មានច្បាស់ពីទីតាំងឆាចុះពេញបងណាតោះស្រ័យសមុទ្រគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែខែមានចំណេញមកស្រ័យចំណាយ40ជូនមក1ប្រអប់ចាតែបើបងទិញ4កំប៉ុងចាបងណា4កំប៉ុង152ដុល្លារតើបងណា4កំប៉ុង152ដុល្លារខែមានចំណេញមកស្រ័យចំណាយ40ជូនមក2ប្រអប់សុំចាក់ពីថាបញ្ញាចំណេញមកស្រ័យតិចបងណាចាបិទភ្លាមសមមកភ្លាមបាត់ភ្លាមទុនមកភ្លាមបាត់ភ្លាមរលងមកភ្លាមបងណាជួយជាបាបញ្ញាភាពជ្រួនដាក់ខ្មៅក្រោមភ្នែកបានយ៉ាងពូកែតាសិតបងណាអញ្ចឹង4កំប៉ុង152ថែមវិធានីមកស្រ័យជូនបង2ប្រអប់80ចាថែមវិធានីស្បែកសខាត់ភ្លាមសភ្លាមសុំទៅលេជូនថាมันមានផលប៉ះពាល់ដល់សុខភាពទេដល់ស្បែកទេជូនបង1ប្រអប់ចាសាប៊ូអូលីវត្រៃ10ដុល្លារជូនបង1ដុំបងណាបងចង់បានឆានមកឥឡូវនេះបងសំឡាញ់បងណាមានកាដូថែមទៅទៀតគឺចាក់ឲ្យបងណាបងយកទៀតក្បាលបងយកក្រវិលក្បាលបងណាបងឆានមកឥឡូវនេះមានប្រូម៉ូសិនថែមកាដូឲ្យបងពីលើទៀតណាបងណាបាត់មុខណាយូរមែនអត់ចាបងខ្ញុំរវល់ទៅកែស្ពស់ទៅកូរ៉េបងគឺស្អាតជាងមុននេះមិនខ្វក់ឲ្យវាចឹងទេតើចេះស្អាតតាសុំ delay មួយតិចតិចមិន delay មួយតិចចាំឲ្យវាមានស្រ័យសបុតចាំបងអត់ទៅឆានតាសម្រាប់លេងមេតិចបងណាលេងបណ្ដោះស្បែកមុខបងណាលេងជួយព្យាបាលបញ្ហាមុនទុញមុនធំមុខរោបងណាមុខខ្មៅស្អាតពេលនឹងជួយប្រកែបងតែប្រកែមែនបងណាតែពេលលាបដំងធ្វើទុកបន្តិចចាមុខបងអាចនឹងខ្មៅជាងមុនបងណាអាចនឹងឡើងមុនជាងមុនណាបងណាតែពតការធ្វើទុកបងគាត់ជាបានស្អាតមិនបានធ្វើទុកអ្នកខ្លះគាត់ប្រាប់ថាពីមុនជាតិមេលេងយូរអីច្រើនពេកចាវាកប់សាច់មុខអញ្ចឹងលេងមួយតិចនេះវាទៅបណ្ដាញចេញមកវិញបងណាចឹងនឹងធ្វើទុកបន្តិចណាបងណាតែផុតការធ្វើទុកបងគាត់ជិះបានស្អាតណាបងណាតោះលេងមេជីកតម្លៃពេញ50ដុល្លារបងណាតម្លៃពេញ50ដុល្លារបងទិញឥឡូវ discount ចុះតម្លៃជូនបង 40% 40% នៅសល់តែ35ដុល្លារតែប៉ុណ្ណោះចាថែមសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងម្ដងមួយដុំហ្នឹងហើយចាទឹកមកទៀតក្បាលខ្ញុំអូយមកមកជួយចេញអូយដកខ្លួនព្រោះណាបើមិនបាន35ដុល្លារបងបាន2មុខនេះណាបងណាអូហូយល្អអត់ទេណាមែនចំណេញអត់ទេចំណេញមិនដែរមិនដែរល្អអត់អត់ល្អមែនអូយបងអើយវាមិនសាប់ឈួតណាស់ហើយតែខ្ញុំវាគឺស្មារតីខ្ញុំបងហ្នឹងហើយគឺថាអត់ចាញ់វាមកបងណាហ្នឹងហើយចាំមកចាប់ដៃគូវាត្រូវណាបងណាតោះលេងមេជីកមួយឈុតនេះ30ស្រឹងរឹងដុល្លារ35ដុល្លារប្រើបាន2ខែកន្លះថែមអូលីវជូនបងមួយដុំ35ដុល្លារបងបាន2មក2មកចាសរោមសាច់ចាំហើយបាត់បងអូនប្រយុំទៅបងសិអូនមកគាត់លម្អបងគាត់លម្អខ្លាំងបន្តិចគាត់ទៅមកជួយមកប្រសពក្រាមសំហ្នឹងគាត់លម្អគេដឹងទៀតហើយចាអញ្ចឹងតាសរោមសាច់ចាំបងណាជួយព្យាបាលបញ្ហាមុខជ្រួញឲ្យមុខសតឹងណែនៅលោព្យាបាលបញ្ញាជួយទៅទុយផ្នែកមុខបណ្ដាជួយទៅទុយផ្នែកឲ្យអត់ជួយជួយលើមុខណាជួយបានទាំងអស់ថាបងណាលេខ1ហ្នឹងហើយអ្វីសំខាន់មកអ៊ំក៏មានវិញចំណាក់ជួយមុខខ្លាំងព្រោះទៅលេខ1ផ្នែកបកកាយណាបងលេខ1សរងសាច់ចាំនេះណាគឺសាច់យកសាច់ចាំតែម្ដងណាតោះសរងសាច់ចាំតម្លៃសាក់សំដោះតម្លៃវិញ80បងណាចា80ដុល្លារបងទិញឥឡូវ discount ចុះតម្លៃជួយបង50%ចាចាសមាន40ដុល្លា
ប្រហែលមួយដុំ40ឡាមកមិនមកបានថែម2មុខអូយតែមុខតែ2មុខចាលា40ឡា2មុខបងណាតបងណាចាំបានបងណាចាំបានបងឆាប់មកពេលឥឡូវនេះទៅមកណានឹងឲ្យបងកុមារឆាប់ទៅណាទៅណាបងណារួមចាំបន្តិចបិទឡាយកាលណាវានឹងឆាប់ក៏បងអូនកាលហ្នឹងទៅបងណាតតាខូចញ៉ាំអើយហើយចាជាអញអូនអូខេតារោមសាច់ចាំ40ដុល្លារបានសម្បូរលឿនម្ដងបងឆាប់មកឥឡូវមានកាដូថែមកនេះគ្នាបងយកតាគៀបសាក់ក្បាលបងយកក្រវិលក្បាលបងយកវាទៅធ្វើឲ្យក្បាលតាគៀបស្អាតណាស់មានតាគៀបធំតាគៀបតូចអញ្ចឹងបងតែក្នុងម៉ាម៉ោងឡាឥឡូវនេះមានប្រម៉ូទ័រថែមតាគៀបថែមក្រវិលអីជូនបងអូហូយមិនចង់តែម្ដងមកណាតាអញ្ចឹងលេសរោមសាច់ចាំ40ដុល្លារបានពីមុខមកណាលេមេជីកតម្លៃពេញ50បងទាំងឥឡូវ discount ចុះជូនបង 40% សល់35ឲ្យសម្បូរអូលីវជូនបង1ដុំចាតាចាំអូនសុំសម្រាប់បន្លែមួយឆានមួយភេមួយភឿឆានមួយច្រើនដល់ខំអត់ភឿរងចាំយូរបងអើយសុំអ្នករងតែគាត់ឆានភេរងចាំតិចបងណាព្រោះចេះដោយសារតែពួកហ្នឹងគាត់អ្នកឆៃភេអញ្ចឹងហួយបន្លែពីខ្ញុំទៅមានអត់មានអ្នកឆៃភេទេបងចាជួយឡាយណាចាបងចាំសុំរងចាំតិចបងណាតែបន្លែដែរឡើយបងព្រោះកុំឲ្យភឿគាត់ឆាក់រងចាំយូរអញ្ចឹងណាហ៎អូខេតោះបងប្អូនចាសុំតែត្រាក់លេខមកដល់អស់ហ៎ត្រាក់ត្រាក់លេខមកគូស៊ីមុនកំប៉ុង2កំប៉ុងសុំតែត្រាក់លេខអូខេបងតាអូខេបងទៅយើងត្រាក់លេខតាមភេងមកច្រើនទៅបងណាចាអូខេបងចង់ទិញឆាជុំភេងកំប៉ុងឥឡូវបងកំឡាញ់មានប្រម៉ូសិនទិញច្រើនខែច្រើនជុំបងទៅបងណាចាបងអូនឲ្យខ្លាំងពួកខ្ញុំអត់ទេណែខ្លាំងអត់កំភ្លេចទេបងប្អូនកំភ្លេចពួកខ្ញុំតាមសុភាពសុភាពអូយស្រ័យសម្បត្តិគូស៊ី2កំប៉ុង78ជំនាញសុភាពបងប្អូនបងប្អូនស្រ័យសម្បត្តិគូស៊ី2កំប៉ុង76ដុល្លារបងណាខែវិធានីម៉ាស្រ័យជួយបងមួយប្រអប់ចាបងណាតែបងទិញ4កំប៉ុង4កំប៉ុង152បងណា4កំប៉ុង152បងហូបបាន4ខែទៅ5ខែខែឆ្នាំចាបងខែវិធានីម៉ាស្រ័យជួយបងត្រៃ2ប្រអប់80ជួយបង2ប្រអប់ចាខែអឺអាយមិនដឹងអូយមិនបើកទេគេមិនស្ភាពអូយប្លុកតែយ៉ាងនេះអឺគេកំពុងគេមិនមានសភាពសិន4កំប៉ុង152ដុល្លារចាំបងប្អូន4កំប៉ុង152បងណាខែមិនជិះមកស្រាយជឿនបង2បងត្រៃ80ចាមិនជិះសម្លេងសិនលេងមកស្រែកអត់ខែមើលសម្បុរលេងមីជីអត់លេងអូយចេញលេងមីជីអូយបងប្អូនអើយបងប្អូនអើយចាំមកទៅតាំងធំស្អីទៅមកទៅតោបានអូយបងប្អូនបងប្អូនទៅជួយបងប្អូនស្រែកមកគូទីព្យាបាលជំងឺជាបងណាជាគ្រប់ប្រភេទតែជំងឺឈួតអត់តន់ជាបងគេមកវាអត់តន់ជាហ៎បងប្អូនណាតោបងស្រ័យសម្បត្តិគូស៊ីបងប្អូនហូបតែព្យាបាលជំងឺជាបងណាហូបព្យាបាលជំងឺជាតតែរៀងធ្វើទុកបន្តិចធ្វើទុកមិនអាយបឹបបឹបបឹបបងប្អូនមិននិយាយច្រឡំមកនេះចាំជាមកណាទុកបន្តិចតាពីកំប៉ុងខោបបាន2ខែបងណាតោះសុំចាក់ពាក្យថាបើជំងឺឡើងវិញបងណាសុំឈប់ដល់បងអង្គុយយូរខែកាសរឿងដងបាប
ខ្ញុំសុំឈរម្ដងអូខ្ញុំផាយទៅលោកម៉ាទេមានស្រ័យប៉ុណ្ណាតាតាបងប្អូនឈរពេញរៀងមកណាតាស្រ័យសម្បត្តិនេះបងណា2កំប៉ុង76ដុល្លារណាបងប្អូនអស់ហើយវិញមកចាស់សុំទោសបងសម្លាញ់តាបង2កំប៉ុង76ដុល្លារបងហូបបាន2ខែបងសើអូនគាត់លវលការងារច្រើនបងសម្លាញ់ស្អែកអីនឹងកន្លែងវិញហ៎បងណាចាថៃមកគឺបាច់ធន់មុខខ្ញុំមែនធន់ពួកខ្ញុំមែនតើយថាបងសើអូនធន់ចាំងធន់ណាធន់ទៅអូនណាលេងបបោសិនអីឡើយហើយគេក្នុងមុនអូខេបងមកស្រ័យសម្បត្តិខ្លួនទី2កំប៉ុង76ដុល្លារបងណាបងហូបបានរយៈពេលដល់ទៅ2ខែបងណាអ្នកមានជំងឺក្នុងខ្លួនជំងឺបញ្ញាទឹកនោមផ្អែមតាក់នំហ្វ្រាយឈឺសន្លាក់ដៃសន្លាក់ជើងបងណារឿងដងបាតខ្សោយកម្លាំងអាតាក៏ខ្សោយជាប្រចាំបងណាបញ្ហាទាស់រិញរៃគេដៃស្បូនគេសដន់គេទឹកគេសាច់បងណាគេឈាមបញ្ហាឈឺសន្លាក់ដៃមិនរួចអីហ្នឹងបងស្រ័យសម្បត្តិខ្លួនស៊ីពូកែមួយបងណាតា2កំប៉ុង76ដុល្លារបងណា2កំប៉ុង76ដុល្លារបងហូបបានតែពេលដល់ទៅ2ខែ2ខែបងណាថែមរីជលីងមកស្រ័យតម្លៃ40ជូនបងមួយប្រអប់បងណាសូមបញ្ជាក់ថាបងនិយាយជំនាញមកស្រ័យតិចបងណាបងសើគាត់ទៅព្រោះការងារបងសម្លាញ់បងជុំណាគាត់សំរាប់គាត់ជុំនៅស្រុកនៅថៃហើយគាត់ជុំស្រុកខ្មែរអញ្ចឹងទៅព្រោះបងណាហ្នឹងហើយតាស្រ័យនេះក៏មកវិញខ្ញុំសួរគាត់ច្រើនពេកខ្ញុំមិនដឹងលេបមកធ្វើពុកពុកខ្ញុំហីតាចាសម្រាប់នេះជំនាញមកស្រ័យបងណាអ្នកកូនបញ្ញាមកគាត់ខ្មៅស្អាតខ្លាំងចាមុខគាត់ជ្រួញចាមុខអត់សអត់ទន់លេខជំនាញមកស្រ័យពូកែនេះមួយបងលេខ1បងពឹកឲ្យជាប់គ្នារាល់ថ្ងៃ5 10ថ្ងៃឡើងលើចាបាក់ជ្រួញបងបងណាចាមួយវិញទៀតបងខ្ញុំដាក់ខ្មៅកាហ្វេកោពូកែនេះមួយទេបងចាណាហើយវិញសំខាន់បិទភ្លាមសភ្លាមជួយបើសារជាតិពុលសារជាតិកខ្វក់ចេញពីផ្ទៃមុខបានយ៉ាងល្អបងសម្រាប់ណាអញ្ចឹងលេខជំនាញមកស្រ័យប្រមូលទៅផ្សេងគ្នាបងចង់ទិញតែមួយស្រ័យទៅបានទេក៏បានទេបងតម្លៃពេញ40 40ដុល្លារតែបងទិញឥឡូវ discount ចុះតម្លៃជូនបង 50% 20 រៀលឯងបងដុល្លារឲ្យចំពោះអូនយូរតម្លៃ10ដុល្លារជូន10ដុំចា20ដុល្លារបានពីមុខពីមុខចំណេញណាបងបង20ដុល្លារបានពីមុខបងណាបងទិញឥឡូវជំនាញមកស្រ័យចាបងណាតោះអញ្ចឹងសូមបញ្ជាក់បងតម្លៃដុល្លារបងណាស្រ័យសម្បត្តិគូស៊ីចិត្តដាច់ស្តុកឯងបងណាតោះចា2កំប៉ុង76ដុល្លារបងហូបបានតែពេលដល់ទៅ2ខែអ្នកមានចំណឺបងប្អូនស្ត្រីក៏ពុកកំប៉ុងជក់អត់ប្រាប់ទៅដែរអត់ប្រាប់ទៅដែរអត់ប្រាប់ទៅដែរតោះបងកុំប្រកាសពួកខ្ញុំណាពួកខ្ញុំតែចឹងក៏អាទិត្យខុសចឹងដែរទេបងតោះ2កំប៉ុង76ដុល្លារហូបបាន2ខែណាបងណាបងបងស្ត្រីក៏កំប៉ុងជួបបញ្ហាទាស់រិញរៃរដូវមកមិនទៀងរាំងរដូវបងណាឈឺដៃឈឺជើងឈឺចង្កេះឈឺជុកចាក់ពេលមករដូវបងណាបញ្ហាគីដៃស្បូនបងណាបញ្ហាការដុំគីនៅសណ្ដានបងណាគីទឹកឈាមគីសាច់ទៅទល់ខ្លាំងភ្នែកណាបញ្ហាដុំសាច់ក្នុងភ្នែកបញ្ហាមញោភ្នែកសម្បាក់ភ្នែកដុំសាច់ច្រមុះដុំសាច់កំពង់កហើយស៊ីកំពង់កបងណាឈឺក្បាលជាប្រចាំសាពលឡានទឹកនោមផ្អែមទឹកនោមប្រៃឈឺសន្លាក់គ្រប់បញ្ហាជំងឺទាំងអស់ស្រ័យសម្បត្តិគ្រូទីជួយជាបានពូកែមួយសូមជំនាញជួនថាមិនមានផលប៉ះពាល់ដល់សុខភាពទេទទួលស្គាល់ដោយក្រសួងសុខាភិបាលប្រទេសកម្ពុជានិងក្រសួងសុខាភិបាលសហរដ្ឋអាមេរិកបងណាមានលេខបញ្ជីការត្រូវបងកាន់តែហូបកាន់តែពិសាសាច់កាន់ស្អាតក្មេងជាងវ័យទៅបងណាបងនេះឥឡូវនេះតោះរួចរាល់បងណាប្រមូលទៅចិត្តផុតឯបងណាតោះ2កំប៉ុង76ដុល្លារហូបបាន2ខែបងទិញឥឡូវនេះថែមពីជំនាញមកស្រ័យចំណាយ40ជូនបងមួយប្រអប់បងណាបើបងយក4កំប៉ុងតោះ4កំប៉ុង152ដុល្លារបងណា4កំប៉ុង152ដុល្លារ
ថែមរាជនីម៉ាសរ៉ៃ2ប្រអប់80ប្រអប់ចាជួនបង2ប្រអប់រាជនីស្បៃសខាត់ធៀបសធៀបតម្លៃ25ជួនបងមួយឈុតចាសបូអូលីវតម្លៃ10ដុល្លារជួនបងមួយដុំតោះណាអញ្ចឹងបងចាំបានឆាប់ប្រភេទឥឡូវនេះបងសំឡាញ់ណាតោះអញ្ចឹងសូមបន្លែបងណាព្រោះខាត់ទៅតែលេខមកច្រើនហើយខ្លាចគាត់ភៀវគាត់ចាំយូរអញ្ចឹងណាចាអូខេបងអូនអញ្ចឹងសូមជម្រាបលាបងណាជួបគ្នាតាមពេលវេលាដល់ម៉ោងដែរនៅពេលតែស្អែកបងទៅបន្លែវិញហើយចាតែខ្ញុំជួបមកឯងតោះវិញហើយលើកពីអូនណៃតែអូនបាយហើយអូនទៅកូរ៉េវិញទៅវត្តស្រីដឹកអូខេបងតោះអញ្ចឹងសូមចាំបងណាអ្នកមានចម្រើនខ្លួនប្រាឯងបញ្ជាប្រាឯងបញ្ជាបងឯងប្រាសាយមកគូស៊ីមកបងណាសូមធានាជូនថាអត់មានបាត់បោះពោះអត់មានបាត់បោះសុខភាពទេបងណាបងកាន់តែហូបកាន់តែពិសាសាច់កាន់តែស្អាតក្មេងជាងវ័យទៅបងណាតោះអញ្ចឹងកំបងសិនជាអង្គវិញសាច់ជាងថ្មីបងណាពីកំប៉ុង76ឡាបងហូបបាន2ខែខែរាជនីម៉ាសរ៉ាយតម្លៃ40ជូនមក1ប្រអប់បងទិញ4កំប៉ុង150ដុល្លារខែរាជនីម៉ាសរ៉ាយ2ប្រអប់80ជូនមក2ប្រអប់80បងណាជូនមក2ប្រអប់ចា៎រាជនីស្បៃសខាត់ធៀមសភៀមតម្លៃ25ជូនមក1ឈុតសាប៊ូអូលីវតម្លៃ10ដុល្លារជូនមកម្ដងណាចា៎បងអញ្ចឹង4កំប៉ុង150សូមបញ្ជាក់សាច់ថ្មីដើម្បីបងខ្ញុំគាត់និយាយតាចា៎4កំប៉ុង152ដុល្លារបងណាចា4កំប៉ុង152ហូបបាន4ខែចាខែនេះជំនីម៉ាសរ៉ៃ2ប្រអប់80ចាសាប៊ូសំដោនេះជំនីផ្លៃសខាត់ធៀមសភ្លៀងតម្លៃ25ជូនបងមួយឈុតចាសាប៊ូអូលីវតម្លៃ10ដុល្លារជូនបងម្ដងណា4កំប៉ុងហ្នឹងតែបងទិញ2កំប៉ុង2កំប៉ុង76ដុល្លារហូបបាន2ខែ2កំប៉ុងពីកំប៉ុងខែនេះជានីម៉ាសរ៉ាយតម្លៃ40ជូនមក1ប្រអប់ណាអញ្ចឹងបងប្អូនចាំបានឆាតមកកំប៉ុងឥឡូវនេះបងណាអ្វីដែលសំខាន់ស្រ ாய் សម្រាប់គូស៊ីជិតដាច់ស្តុកហើយបងណាតោះអញ្ចឹងបងប្អូនបងប្អូនចាំក្រោយសូមជម្រាបបងណាជួបគ្នាតាមពេលវេលាដាក់កាពេលក្រោយទៅបងណាសូមព្រឹកបងណាចាំព្យាបាលជំងឺជាចាំបានសាច់ស្អាតថ្មីជាងវ័យកុំភ្លេចប្រផាល់ស្រ ாய் សម្រាប់គូស៊ីបងណាទឹកឥឡូវនេះមានប្រម៉ូសិនតែងច្រើនខែច្រើនបងចាំបានឆាតចូលពេកឆាតចូលពេកបងណាអរគុណបងប្អូនជម្រាបលា